You're listening to Radio Free Asia. The following program is in Khmer. Nǐ chi càm bi tiệp xáy vệt chiu a zì sáy. Nǐ chi càm bi tiệp xáyរបស់វិទ្យុអាស៊ីសេរីជាភាសាខ្មែរវិទ្យុអាស៊ីសេរីសូមស្វាគមន៍លោកអ្នកនាងទាំងអស់ពីរដ្ឋធានី Washington នៃសហរដ្ឋអាមេរិកចា៎នាងខ្ញុំទេពសុរាវីសូមជម្រាបសួរអស់លោកអ្នកនាងប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីខ្ញុំបាទលេងម៉ាលីក៏សូមជម្រាបសួរលោកអ្នកនាងអ្នកស្ដាប់វិទ្យុអាស៊ីសេរីទាំងអស់ជាទីគោរពរាប់អានយើងខ្ញុំសូមជូនកម្មវិធីផ្សាយសម្រាប់យប់ថ្ងៃច័ន្ទ15រោចខែកដិកឆ្នាំម្សាញ់បញ្ញស័កពុទ្ធសករាជ2557ដែលត្រូវនឹងថ្ងៃទី2ខែធ្នូគ្រិស្តសករាជ2013ជាដំបូងនេះសូមអញ្ជើញលោកអ្នកនាងស្ដាប់ព័ត៌មានប្រចាំថ្ងៃក្រសួងការពារជាតិដឹងចាំងវាងកាសែតមនសិការខ្មែរអ្នកភូមិនៅលើខ្នងទំនប់អាងកំពីងពួយខេត្តបាត់ដំបងស្វែងរកជំនួយសង់ផ្ទះឡើងវិញមន្ត្រីយាត្រាសិទ្ធិយាត្រារំលឹកពីវាសិទ្ធិមនុស្សឈានចូលដល់ថ្ងៃទី2មន្ត្រីមន្ទីរអប់រំខេត្តកណ្ដាលត្រូវគ្រូបង្រៀនចោទពីរឿងលក់កម្រងសំណួរផលិតស្ថិតិរួមនឹងព័ត៌មានសំខាន់ៗមួយចំនួនទៀតជាបន្តទៅទៀតនេះខ្ញុំបាទលេងម៉ាលីសូមជូនព័ត៌មានពិស្ដាក្រុមការងារអន្តរក្រសួងទទួលបន្ទុកព័ត៌មានសមរភូមិនិងផលប្រយោជន៍ការពារជាតិនៃទីស្តីការគណៈរដ្ឋមន្ត្រីបានទទូចឲ្យចាងវាងកាសែតមនសិការខ្មែរលោកដាំសិទ្ធសរសេរលិខិតពន្យល់និងបំភ្លឺចំពោះអត្ថបទចុះផ្សាយមួយដែលមានចរិតរិះគន់កងកម្លាំងប្រដាប់អាវុធថាបានយកកម្លាំងមកប្លន់សន្លឹកឆ្នោតពីប្រជាពលរដ្ឋនៅរាជធានីភ្នំពេញលោកដាំសិទ្ធមិនបានបំភ្លឺជុំវិញអត្ថបទដែលបានផ្សាយរួចហើយលើកាសែតរបស់ខ្លួនទេហើយសំណុំរឿងរបស់លោកដាំសិទ្ធត្រូវបានក្រសួងការពារជាតិដាក់ពាក្យប្តឹងទៅតុលាការយោធាអ្នកនាងទេពសុរាវីមានសេចក្តីរាយការណ៍មន្ត្រីជាន់ខ្ពស់រដ្ឋាភិបាលបញ្ជាក់ថាករណីសំណុំរឿងលោកដាំសិទ្ធត្រូវបានក្រសួងការពារជាតិដាក់ពាក្យបណ្តឹងទៅតុលាការយោធាពាក់ព័ន្ធនឹងការរិះគន់កងកម្លាំងប្រដាប់អាវុធអ្នកនាំពាក្យទីស្តីការគណៈរដ្ឋមន្ត្រីលោកផៃស៊ីផានមានប្រសាសន៍នៅថ្ងៃទី2ខែធ្នូថាទីស្តីការគណៈរដ្ឋមន្ត្រីអស់ភាពអំណត់រងចាំការឆ្លើយតបជាលិខិតលីលាក់អក្សរបំភ្លឺរបស់លោកដាំសិទ្ធចាងវាងកាសែតមនសិការខ្មែរបន្ទាប់ពីទុកពេល3សប្តាហ៍រួចហើយឲ្យចាងវាងកាសែតរូបនេះពន្យល់និងបំភ្លឺជាលិខិតផ្លូវការចំពោះអត្ថបទដែលបានចុះផ្សាយលើទំព័រកាសែតរបស់ខ្លួនកាលពីថ្ងៃទី13ខែវិច្ឆិកាកាសែតមនសិការខ្មែរបានចេញផ្សាយអត្ថបទមួយក្រោមចំណងជើងថាព្រឹត្តិការណ៍ដ៏អស្ចារ្យនៃការបន្លំលទ្ធផលបោះឆ្នោតនិងបញ្ជូនកម្លាំងប្រដាប់អាវុធមកឡោមព័ទ្ធភ្នំពេញប្លន់យកជ័យជំនះប្រជារាស្ត្រខ្មែរដែលចំណងជើងនេះត្រូវបានលោកដាំសិទ្ធដកស្រង់ចេញពីសម្ដីលោកកឹមសុខាអនុប្រធានគណៈបក្សសង្គ្រោះជាតិដែលផ្ដល់បទសម្ភាសន៍ឲ្យទូរទស្សន៍អូស្ត្រាលីឈ្មោះ CBN លោកផៃស៊ីផានជាអនុប្រធានក្រុមការងារអន្តរក្រសួងទទួលបន្ទុកព័ត៌មានសមរភូមិនិងផលប្រយោជន៍ការពារជាតិនៃទីស្តីការគណៈរដ្ឋមន្ត្រីដែរនោះបញ្ជាក់ថាករណីនេះមានជាប់ពាក់ព័ន្ធនឹងផលប្រយោជន៍និងកិត្តិយសរបស់កងកម្លាំងប្រដាប់អាវុធហើយរឿងនេះត្រូវស្ថិតនៅក្នុងតុលាការយោធារឿងនេះអត់ពីដៃរបស់យើងជាការិយាល័យយើងជូនទៅមេធាវីរបស់ក្រសួងការពារជាតិឬក៏យពលកម្មរដ្ឋមិនហើយធ្វើការជាមួយតុលាការក្នុងការស្វែងរកព័ត៌មានវិទ្យុអស៊ីសេរីមិនអាចតាក់ទងអ្នកនាំពាក្យក្រសួងការពារជាតិលោកឈុំសុជាតិបានទេនៅថ្ងៃទី2ខែធ្នូដោយលោកបានបិទទូរស័ព្ទលោកនៃថលប្រធានតុលាការយោធាក៏មិនអាចតាក់ទងបានដែរលោកដាំសិទ្ធចាងវាងកាសែតមនសិការខ្មែរនិងជាតំណាងរាជមណ្ឌលភ្នំពេញមកពីគណៈបក្សសង្គ្រោះជាតិដែលមិនចូលរួមរដ្ឋសភាចាត់ទុកការដាក់ពាក្យបណ្តឹងប្រឆាំងលោកទៅតុលាការយោធាគឺជារឿងខុសច្បាប់លោកបញ្ជាក់ថាលោកបានបញ្ជូនខ្សែអត្ថសម្លេងរបស់លោកកឹមសុខាដែលបានសម្ភាសជាមួយទូរទស្សន៍អូស្ត្រាលីទៅទីស្តីការគណៈរដ្ឋមន្ត្រីរួចហើយដើម្បីផ្ទៀងផ្ទាត់ជាមួយអត្ថបទដែលលោកបានចុះផ្សាយប៉ុន្តែខាងគណៈរដ្ឋមន្ត្រីនៅតែទាមទារឲ្យមានការបំភ្លឺតាមលិខិតពីរឿងនោះទៀតលោកគិតថានេះជាការគំរាមកំហែងថ្មីដល់ក្រុមអ្នកគាំទ្រគណៈបកប្រឆាំងនិងអ្នកដែលហ៊ានរិះគន់ទង្វើខុសច្បាប់របស់អ្នកកាន់អំណាច
យកលេសមួយដើម្បីជាការគម្រាមកំហែងមួយដើម្បីបំបិទសិទ្ធិសេរីភាពនៅសារព័ត៌មានអ្នកចការខ្មែរដែលគេធ្លាប់ធ្វើរាប់ឆ្នាំមកហើយនេះជាការគម្រាមកំហែងមួយបែបថ្មីមួយទៀតជុំវិញបញ្ហានេះប្រធានមជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាលោកអូវិរៈយល់ឃើញថាការដាក់បណ្ដឹងប្តឹងចាងវាងកាសែតមនសិការខ្មែរទៅតុលាការយោធាជារឿងខុសច្បាប់ទាំងស្រុងដោយសារលោកដាំសិទ្ធិជាជនស៊ីវិលតែទៅរឿងសំសុខភាពដល់បោះហាគេក៏ដោយសារលោកដាំសិទ្ធិគាត់ជាមនុស្សស៊ីវិលហើយជាអ្នកសារព័ត៌មានហើយអញ្ចឹងមិនគួរតាក់ទងជាមួយនឹងតុលាការយោធាទេហើយខ្ញុំមើលទៅការប្រើប្រាស់តុលាការយោធានៅពេលបច្ចុប្បន្ននេះគឺចំពោះខ្ញុំគឺមិនត្រឹមត្រូវទេលោកដាំសិទ្ធិអាចនឹងជាប់ចោទពីបទបរិហាគេឬបើធ្ងន់លោកអាចជាប់ចោទពីបទធ្វើឲ្យប៉ះពាល់ដល់សន្តិសុខជាតិលោកក៏ធ្លាប់ជាប់ពន្ធនាគារនឹងរងការគំរាមកំហែងជាច្រើនលើកពីមន្ត្រីរដ្ឋាភិបាលនៅក្នុងការចុះផ្សាយរឿងអាស្រូវរបស់មន្ត្រីទាំងនោះនៅក្នុងទំព័រកាសែតអ្នកកាសែតម្នាក់ដែលបម្រើការងារឲ្យកាសែតមួយនេះគឺលោកខឹមសម្បូរនិងកូនប្រុសត្រូវបានឃាតករបាញ់សម្លាប់នៅជិតពហុកីឡដ្ឋានជាតិអូឡ িম্প ិកដែលសង្ស័យថាបានសរសេរអត្ថបទរិះគន់រដ្ឋាភិបាលហើយមិនទាន់ត្រូវបានអាជ្ញាធររកឃាតករពិតឃើញនៅឡើយនាងខ្ញុំទេពស្រាវីវិទ្យុអេស៊ីសេរីភ្នំពេញលោកអ្នកនាងជាទីមេត្រីក្រុមកម្មករនិងពលករខ្មែរកំពុងធ្វើការនៅប្រទេសថៃជាក្រុមងាយរងគ្រោះនៅគ្រាដែលប្រទេសថៃកំពុងវឹកវរដែលក្រុមអាវលឿងធ្វើបាតកម្មប្រឆាំងរដ្ឋាភិបាលថៃអូសបន្លាយពេលជាច្រើនថ្ងៃមកហើយនិងធ្វើឲ្យប្រជាពលរដ្ឋថៃជាច្រើនអ្នកស្លាប់និងរបួសក្នុងនោះមានខ្មែរម្នាក់ផងឥឡូវនេះមានករណីថ្មីមួយទៀតគឺស្ថានទូតខ្មែរប្រចាំនៅទីក្រុងបាងកកប្រទេសថៃកំពុងស្វែងរកពលរដ្ឋខ្មែរ2នាក់ដែលថាក្រមសន្តិសុខថៃបានចាប់ខ្លួននៅថ្ងៃទី2ធ្នូនេះលោកទីនសាការីយ៉ាមានសេចក្តីរាយការណ៍នេះប្រជាពលរដ្ឋខ្មែរ2នាក់ត្រូវបានសន្តិសុខការពារក្រុមបាតកោថៃចាប់ខ្លួននៅថ្ងៃទី2ធ្នូនៅតំបន់រដ្ឋឆាដាំនឿននៃទីក្រុងបាងកកដោយគេចោទថាអ្នកទាំងពីរព្យាយាមចង់ចូលទៅក្នុងវងបាតកោថៃនាយកព័ត៌មានវិទ្យុអេស៊ីសេរីប្រចាំនៅទីក្រុងបាងកកបានឲ្យដឹងថានៅបន្ទាប់ពីចាប់ខ្លួនអ្នកទាំងពីរនៅព្រឹកថ្ងៃទី2ធ្នូនេះទូរទស្សន៍ប៉ុស្តិ៍លេខ3ថៃបានចាក់ផ្សាយការចាប់ខ្លួនជនជាតិខ្មែរ2នាក់នោះដោយចាប់ដាក់រថយន្តចោទថាជនជាតិខ្មែរ2នាក់នេះបានព្យាយាមលួចជ្រៀតចូលទីកន្លែងធ្វើបាតកម្មនិងស្វែងយល់ពីស្ថានភាពបាតកម្មជាក់ស្ដែងហើយមានបំណងបំផ្លាញពួកបាតកោថៃលោកបញ្ជាក់ថាមកទល់ពេលនេះលោកមិនបានដឹងថាគេបញ្ជូនបរិសុទ្ធខ្មែរទាំង2នាក់ទៅដាក់នៅទីកន្លែងណានៅឡើយទេទាក់ទងនឹងបញ្ហានេះមន្ត្រីនាំពាក្យក្រសួងការបរទេសនិងសហប្រតិបត្តិការអន្តរជាតិលោកកុយគួងមានប្រសាសន៍ថាស្ថានទូតខ្មែរប្រចាំនៅទីក្រុងបាងកកមិនបានលើអំពីព័ត៌មាននៃការចាប់ខ្លួននេះទេតែមន្ត្រីស្ថានទូតខ្មែរកំពុងស្វែងរកព័ត៌មាននៃការចាប់ខ្លួនបរិសុទ្ធ2នាក់នេះមុនហ្នឹងខ្ញុំបានតាក់ទងទៅស្ថានទូតយើងទីនោះក៏អត់មានព័ត៌មានសោះកន្លែងហ្នឹងប៉ុន្តែគាត់ចាប់ផ្ដើមធ្វើការស្រាវជ្រាវជាមួយនឹងអាជ្ញាធរថៃហើយតែមានព័ត៌មាននឹងពិតទេតែចាប់ករណីអីណាឥឡូវគាត់កំពុងធ្វើការស្រាវជ្រាវលោកកុយគង់បន្ថែមថាកាលពីយប់ថ្ងៃទី30វិច្ឆិកាមានកម្មករខ្មែរម្នាក់រងរបួសដោយសារគ្រាប់កាំភ្លើងព្រោះតែក្រុមបាតកោថៃ2ក្រុមប៉ះទង្គិចគ្នានៅក្បែរទីកន្លែងកម្មករឈ្មោះប៊ុនរតនាស្នាក់នៅតែឥឡូវនេះបរិសុទ្ធម្នាក់នេះមានការធូរស្បើយវិញហើយបន្ទាប់ពីមានការជ្រុំជ្រែងពីស្ថានទូតខ្មែរនៅទីក្រុងបាងកកលោកកុយគង់អះអាងថាកម្មករពលករខ្មែរមិនបានចូលរួមជាមួយក្រុមណាមួយរបស់ថៃនោះទេមកដល់ពេលនេះអត់មានខ្មែរយើងណាម្នាក់ចូលរួមភាពវឹកវរនឹងទេអត់មានទេទៅវិញគឺថាគាត់មានលេខទូរស័ព្ទទំនាក់ទំនងជាមួយនឹងស្ថានទូតយើងច្រើនគ្នាណាតែពេលគាត់មានបញ្ហាអីទៅប្រទេសអីមិនសមរម្យគាត់នឹងតាក់ទងជាមួយនឹងស្ថានទូតយើងហើយគាត់នៅទីនោះគាត់ជិតច្បាស់ណាស់គាត់រវល់នឹងបំពេញការងាររបស់គាត់ណាបាទគាត់មិនទៅចូលរួមអំពើប្រេះផ្ដាស់អស់ទាំងនោះទេបាទបាតកម្មប្រឆាំងរដ្ឋាភិបាលថៃរបស់ក្រុមអាវលឿងគាំទ្រគណៈបកប្រជាធិបតេយ្យដែលជាគណៈបកប្រឆាំងនោះបានកើតមានតាំងពីខែវិច្ឆិកាមកទល់ពេលនេះក្រុមបាតកោបានធ្វើរដ្ឋប្រហារប្រជាជនប្រឆាំងរដ្ឋាភិបាលដោយទាមទារឲ្យនាយករដ្ឋមន្ត្រីថៃអ្នកស្រីយីងឡាក់ចុះចេញពីតំណែងហើយក្រុមបាតកោបានសម្រេចចូលគ្រប់គ្រងស្ថាប័នរដ្ឋមួយចំនួនបញ្ហានេះអ្នកធ្វើការតាក់ទងនឹងកម្មករចំណាក់ស្រុកបានជំរុញឲ្យរដ្ឋាភិបាលកម្ពុជាមានវិធានការច្បាស់លាស់និងធ្វើសេចក្តីប្រកាសដល់ប្រជាពលរដ្ឋរបស់ខ្លួនដែលធ្វើការនៅថៃនោះថាឲ្យមានការប្រុងប្រយ័ត្នចំពោះការចាញ់បោកក្រុមណាមួយរបស់ថៃប្រធានអង្គការខារ៉ាមកម្ពុជាលោកយ៉ែនណាវុធមានប្រសាសន៍ថារដ្ឋាភិបាលកម្ពុជាត្រូវតែធ្វើសេចក្តីជូនដំណឹងឬមានយន្តការណាច្បាស់លាស់ក្នុងការការពារកម្មករពលករខ្មែរដែលធ្វើការនៅប្រទេសថៃទាំងអស់កុំឲ្យងាយនឹងរងគ្រោះដោយសារតែការធ្វើបាតកម្មរបស់ប្រជាពលរដ្ឋថៃប្រឆាំងនឹងរដ្ឋាភិបាលរបស់ខ្លួននោះ
ពួកយើងគួរតែមានវិធានការគេហៅថាការពារវាប្រសើរជាងព្យាបាលជាងរងចាំឲ្យមានបញ្ហាហ្នឹងកើតមានហើយទើបយើងមានវិធានការជាក្រោយណាបើមិនជាយើងអាចធ្វើជាងបានវាជារឿងមួយល្អប្រសើរដែរហើយសម្រាប់ពលរដ្ឋយើងដែលត្រូវបានគេចោទប្រកាន់ថាចូលរួមធ្វើបាតកម្មឬក៏ពាក់ព័ន្ធអីជាមួយបាតកម្មហ្នឹងខ្ញុំគិតថាគួរតែមានការបើកការស៊ើបអង្កេតអំពីបញ្ហាហ្នឹងឲ្យបានច្បាស់លាស់ហើយបើមិនជាមានបញ្ហាអីកើតឡើងសម្រាប់គាត់ក៏ត្រូវមានសេវាទាំងសេវាសង្គមឬក៏សេវាផ្លូវច្បាប់ដើម្បីការពារប្រតិយើងនៅទីនោះបាទលោកយ៉ាណាវុធបានបង្ហាញរបាយការណ៍មួយរបស់អង្គការរដ្ឋថៃបានឲ្យដឹងថាពលករចំនួន3ប្រទេសធ្វើការនៅប្រទេសថៃរួមមានកម្មករមកពីឡាវកម្ពុជានិងភូមាទាំងពលករមានឯកសារនិងគ្មានឯកសារមានជាង3លាននាក់ក្នុងនោះមានពលករខ្មែរប្រមាណជា 15% គឺស្មើនឹងប្រមាណជាង 400,000 នាក់ដែលកំពុងធ្វើការនៅក្នុងប្រទេសថៃខ្ញុំទីនសាការីយ៉ាវិទ្យុអាស៊ីសេរីពីក្រុងភ្នំពេញអ្នកភូមិចំនួន33គ្រួសារកំពុងស្វះស្វែងរកកិច្ចអន្តរាគមន៍ពីអង្គការក្រៅរដ្ឋាភិបាលដើម្បីជំរុញឲ្យអាជ្ញាធរខេត្តបាត់ដំបងរកទីតាំងដីលំនៅឋានថ្មីឲ្យពួកគាត់សង់ផ្ទះរស់នៅឲ្យបានឆាប់លំនៅឋានរបស់ពួកគាត់ដែលមាននៅលើខ្នងទំនប់អាងកំពីងពួយត្រូវបានទឹកជំនន់ហូរបំផ្លាញខូចខាតអស់គ្មានសល់ហើយបច្ចុប្បន្នអ្នកភូមិទាំងនោះខ្លះសុំផ្ទះគេជ្រុកនៅខ្លះបោះតង់រស់នៅនិងខ្លះទៀតស្នាក់អាស្រ័យជាមួយសាច់ញាតិលោកស៊ុនសុផលមនីរាយការណ៍អំពីបញ្ហានេះប្រជាពលរដ្ឋចំនួន33គ្រួសារស្នើសុំឲ្យអាជ្ញាធរខេត្តបាត់ដំបងចែកដីឲ្យពួកគាត់ដើម្បីសង់លំនៅឋានរស់នៅឲ្យបានឆាប់អ្នកភូមិទាំងនោះបានបាត់បង់ទីជម្រកអស់រយៈពេល7 ខែមកហើយដោយសារទឹកជំនន់ហូរកាត់ខ្នងទំនប់អាងកំពេញពួយបំផ្លាញលំនៅឋានផ្ទះសម្បែងរបស់ពួកគាត់ខូចខាតអស់ទាំងស្រុងការអំពាវនាវនេះបានធ្វើឡើងកាលពីថ្ងៃទី2ខែធ្នូឆ្នាំ2013ខណៈដែលតំណាងអ្នកភូមិចំនួន21នាក់ក្នុងចំណោម33គ្រួសារបាននាំគ្នាមករកកិច្ចអន្តរាគមន៍ពីអង្គការសិទ្ធិមនុស្សលីកាដូប្រចាំខេត្តបាត់ដំបងឲ្យជួយប្រជាពលរដ្ឋឈ្មោះប្រាក់សុផាតអាយុ56ឆ្នាំថ្លែងថាអ្នកភូមិទាំង33គ្រួសាររស់នៅភូមិតាងែនឃុំតាក្រៀមស្រុកបាណន់ខេត្តបាត់ដំបងលំនៅឋានរបស់ពួកគាត់ដែលបានសាងសង់នៅតាមបណ្ដោយខ្នងទំនប់អាងកំពេញពួយនោះត្រូវទឹកជំនន់ហូរកាត់បំផ្លាញអស់គ្មានសល់តាំងពីថ្ងៃទី8ខែតុលាឆ្នាំ2013បច្ចុប្បន្នពួកគាត់ជួបការលំបាកយ៉ាងខ្លាំងដោយសារគ្មានផ្ទះសម្បែងរស់នៅអ្នកខ្លះបោះតង់អ្នកខ្លះសូមផ្ទះគេស្នាក់នៅជាបណ្ដោះអាសន្នដែលពួកខ្ញុំទាំង33គ្រួសារនឹងដែលបាត់បង់ជំរកដោយសារទឹកចំនួនថ្ងៃទី8ខែ10ហ្នឹងឥឡូវវារងចាំរដ្ឋាភិបាលយូរអត់ទាន់ឃើញមានដោះស្រាយអីឲ្យពួកយើងខ្ញុំគាត់សន្យាហើយប៉ុន្តែខ្ញុំរងចាំមើលវា2ខែហើយគឺតាំងពីថ្ងៃទី8ខែ10ឥឡូវរហូតដល់នៅខ្វះតែ5ថ្ងៃទៀត2ខែហើយអត់ទាន់មានបានផលអីសោះក្រុមអ្នកភូមិបន្តថាក្រោយពីទឹកស្រកចុះទៅវិញអាជ្ញាធរបានហាមឃាត់ពួកគាត់មិនឲ្យចូលទៅសង់លំនៅឋាននៅលើខ្នងទំនប់អាងកំពេញពួយនោះវិញដោយពួកគេអះអាងថាទីតាំងលំនៅឋានចាស់របស់ពួកគាត់នោះត្រូវទុករៀបចំធ្វើការអភិវឌ្ឍប្រែក្លាយទៅជាតំបន់ទេសចរអ្នកភូមិម្នាក់ទៀតឈ្មោះសឿបតូនអាយុ33ឆ្នាំបញ្ជាក់ថាទន្ទឹមគ្នានេះក្រុមអាជ្ញាធរបានសន្យាដោះដូរពួកគាត់ឲ្យទៅរស់នៅលើទីតាំងដីថ្មីប៉ុន្តែរហូតមកដល់ពេលនេះពួកគាត់ពុំទាន់ទទួលបានអ្វីទាំងអស់រដ្ឋាភិបាលឲ្យដឹងឮចំពោះរូបខ្ញុំនិងបងប្អូនដែល33គ្រួសារហ្នឹងមកទីនេះហ្នឹងសូមឲ្យលោកពូជួយសំណុំពរឲ្យពួកនាងខ្ញុំហ្នឹងលាស់បានទីជម្រកវិញក្រុមអ្នកភូមិទាំងនោះថ្លែងថាក្រោយពីពួកគាត់បាត់បង់ទីជម្រកជួបការលំបាកយ៉ាងខ្លាំងដូចជាការបាត់បង់មុខរបររកស៊ីប្រចាំថ្ងៃខ្វះដីស្រែចម្ការកូនចៅខកខានពុំបានទៅរៀនសូត្រនិងពុំមានមុខរបរថ្មីចិញ្ចឹមជីវភាពគ្រួសារជាដើមអ្នកភូមិម្នាក់ទៀតឈ្មោះជឿនរៃបានស្នើសុំឲ្យអាជ្ញាធរខេត្តចុះរៀបចំដីថ្មីឲ្យពួកគាត់ឲ្យបានឆាប់ជួយដោះស្រាយដើម្បីឲ្យពួកខ្ញុំនេះមានជីវភាពផ្ទះសម្បែងរស់នៅវាបានដូចមុនវិញខ្លះទៅបីមិនបានក៏បានជាបាន 50% ឬក៏ 60% វាក្រណាបង
แต่ต้นปัญหานี้อภิบาลสรบบันนอนลูกองบนโจยทลายทาอัญญาโทแคดบานบ่องกายคณะกรรมการรุ่ยหายนำใบดอกสายจูนภูมิได้บัดบองลมเนือฐานเนเลือขนองตุ่มนบอ่างกำปิงป่วยที่น้องไปชักไม่ใครดิจอมกรรมการจ้องตันตากำลงหายดอกสายพอปักเลิกอ่อนกระสูงเอาเกลืออย่างนาก็ดาวเก็บปุ่มดังทาคณะกรรมการแคดนุนังเตาโรคตีตังได้ทำไมโดออยเนภูมิจังนุเนกันไหลน้าเมียนตุ่มโฮมปันน้านังช่วยเอาไว้คลานุเตรโหดมาดอลเปนิกรมเนภูมิจังนุบานนอมคเนียโจยกระซองลมเนทานรูเนเลือขนองตุ่มนบอ่างกำปิงป่วยนุอริยะเปจิจรานชนะมกไห่มันไตรองการสิทธิมนุษย์ลีกระโดประจำแคดบัตตบ้องลูกเฮงใส่หงทลายทาประเชียปรอดจังนุกำปงประชมการลมบะอย่างคลั่งโดยซาอดเมียนลมเนทานรูเนบาสันอัญญาโทแคดมันจัดวิเทนกาดอกสายจูนปุกอดอ่อยบานฉับลุเตปุกอดนังประชมแต่นังปัญหากันแต่ทุนโง่แถมติดส่วนสุภาพมันนี้วัตถุอาศิสไรปีแคดบัตตบ้องโดยในเนียงจิตมิตรขบวนธรรมยตราสิทธิยตราชปูมกเรจิตนีพนมปิงดำใบรมเลิกทีวีสถิมนุในทงายตีดอกธนูบานเชียนโจดาวทงายตีปีหายในทงายตีปีขายธนูนี้กรมเนตคือขบวนธรรมยตราสิทธิยตราปีขายจำนวนปรำได้รวมเมียนขายสวายเรียงขายกำปดขายกำปงสปื้อขายปูซัดหนึ่งขายกำปงทมบานดาวดำนังหมกถาดำนาธรรมยตราในทงายตีปีนี้มันบานจูประเทศอุปสรรคเอาไว้ตีเรียบจำขบวนธรรมยตราสิทธิยตราได้เจงปีขายกำปงทมคือลูกวนเปิ้ลทลายถาขบวนเพื่อดำนาระบอบลูกบาน40 กิโลเมตรหายขนงจำไงเพลย์เตียงอ้อ168 กิโลเมตรอัดเมียนไอ้กะล้างนี่บอกเลยเคยเจอเลยขโมยแต่พอมาเอาเป็นนี่ยังเคยนะฮะประตองนึงจีบรอดตรอบตื้อประหายจีบรอยเนี้ยแต่ยังเคยได้จีบรอดในตามตรงเพลย์กอดโจรูมอย่างจรันโรยจรันพรเนี่ยแมนเทนมาคือกอดพอเคยยังคือสิทธิยตราความยตรานี่ก็โจรูมจรันแมนเทนมากอดมันรำตายมันต้องกอดช่วยจีตักซอดช่วยจีมีช่วยจีใบกันชอบแทนที่มานี่คือของข้าอย่างปีกาจ้องบานสิทธิ์บรรลุจ้องก็เคยไปกำเชียเมียนแต่ที่เชียดับใดตัดก่อนเมียนลูกเจลูกตามวยจนม้วนก็เพื่อดำนาจะมวยยืงของนายให้ที่ฉะนั้นคือโจรวมในตามรองไฟว่ะก่อนออกตาเตลในตามมุกเตียบอกก่อนตายปนอกว่ะในเรียบจำขบวนธรรมยตราสิทธิยตราปีขายกำปดวิ่งคือเนี่ยสไรเบาโซพีเมียนประสาทหาเนี่ยโจรวมขนมขบวนระบอบเนี่ยสไรบานการปีจำนวน70 ดอล100เนี่ยในทางตีปีขบวนนี้นั่งไตรทวดำนาจำงาย117 กิโลเมตรติดโมกริจิตนีพนมปิงในค่ายกำปงสปื้อตะบานเปรซังคณะกรรมการคือประดาจิกลเปรมหุนเมียนเทระดิกาถากรมขบวนระบอบพระองค์ทวดำนาบานเชียง30 กิโลเมตรหายเนี่ยโจรวมเมียนจำนวน70 เนี่ยละได้โดยไล่คณะกรรมการเรียบจำขบวนธรรมยตราในขายสวายเรียงเนี่ยสไรมาลีคลายถาการดาวขบวนระยะเปลปีทั้งไงมันมีปัญหาเตะหายตีตังสนะเนื้อก็มันมีปัญหาไอ้ได้ขบวนทางไฮในแคดปูซัดเอนวิงได้มีจำงาย189 กิโลเมตรก็บ้านฟื้นดำนาบานประมาณ40 กิโลเมตรหายจันลงในเนียงกำปงสักกาบไซระบ้าวิจุอซีสไรดับไม่ทั่วเอาประสาลังวิ่งในสมัติเพียบทุนตรอนหนึ่งกาปลายปลัวคาสเทศขนมวิสัยกสิกรรมเปรย์เชอร์หนึ่งทุนทีลำบอลชเนตาเนี่ยเปะป้อนเตอร์เทอไว้คละจานในกรอยปอร์มินประจำทั้งไงลูกในเนียงหนึ่งบานสดับปอร์มินนิพิสดาสหเพียบสหจิบกัมพูชีในทั้งไงจันทีปีธนูบานเจงลิขัดอัมพิววินิวดอลสมาชิกครูบังเรียนกรรมกรหนึ่งประเชียปรวดในตูเตียงประเทศเอาโจรวมจิมวยธรรมยตราสิทธิยตราโดยอหังซาหนึ่งสันติวิธีในทีวีสถิมนุษย์อันตรจิตเอาบานจรานกอกอขนมกลมรบคูบตี60 ในทั้งไงดับธนูชนำปีปอนดับใบลูกรงชนประเทียนสหจิบสหเพียบสหจิบกัมพูชีหนึ่งประเทียนสมาคมครูบังเรียนกัมพูชีไอกรีพ้องเมียนประสาทหาธรรมยตราหนึ่งสิทธิยตราเรียบจำโดยสังคมซิวิลชนำนี้กล่าวประเทศบดเมียนยุติธรรมเมียนสันติเพียบหนึ่งนำใบซับไซดาวประเชียปรวดเอายุดดังอัมพีสิทธิเสรีเพียบหนึ่งสถิมนุษย์ธรรมยตราหนึ่งสิทธิยตราบานจับดามดาโดยขมาจึงจับตั้งปีทั้งที่มวยขายธนูดาวทั้งที่ดับขายธนูโดยทวดำนาตามเพลย์เจ็ดเหล็กมวยปีขายสวายเรียงเพลย์เจ็ดเหล็กใบเจงปีขายกำปดเพลย์เจ็ดเหล็กบูนเจงปีขายกำปงสปื้อเพลย์เจ็ดเหล็กพรำเจงปีขายปูซัดหนึ่งเพลย์เจ็ดเหล็กประมวยเจงปีขายกำปงทม
ឆ្ពោះមកជួបជុំគ្នានារាជធានីភ្នំពេញនៅថ្ងៃទី10ខែធ្នូឆ្នាំ2013អំពាវនាវទៅកាន់សមាជិកសមាជិកាលោកគ្រូអ្នកគ្រូកម្មករកម្មការិនីហើយជនរួមជាតិខ្មែរទាំងអស់ដែលនៅតាមដងផ្លូវជាតិលេខ1លេខ3លេខ4លេខ5លេខ6អញ្ជើញចូលរួមទៅតាមទីកន្លែងដែលនៅជិតគេហដ្ឋានរបស់បងប្អូនជនរួមជាតិហើយយើងចូលរួមធម្មយាត្រាសិទ្ធិយាត្រានេះដើម្បីទាមទារសិទ្ធិសេរីភាពរស់នៅក្នុងសង្គមឲ្យបានសមរម្យបាទលោករងឈុនស្នើដល់សាធារណជនទូទៅឲ្យអញ្ជើញចូលរួមធម្មយាត្រាសិទ្ធិយាត្រាតាមទីកន្លែងដែលនៅជិតកន្លែងរស់នៅរបស់លោកអ្នកលោកថ្លែងបន្តថាការចូលរួមរបស់ពលរដ្ឋរយៈពេលខ្លីគឺដើម្បីផលប្រយោជន៍ខ្លួនឯងនិងកូនចៅជំនាន់ក្រោយឲ្យមានការធានានៅការគោរពសិទ្ធិមនុស្សយុត្តិធម៌សន្តិភាពឯករាជ្យភាពអធិបតេយ្យភាពបូរណភាពទឹកដីនិងប្រជាធិបតេយ្យពិតប្រាកដនៅខេត្តសៀមរាបឯនោះវិញសាលាខេត្តបានចេញបទបញ្ជាតម្រូវឲ្យអគាររដ្ឋបាលរបស់រដ្ឋនិងកន្លែងអាជីវកម្មសេវាកម្មឯកជនព្រមទាំងលំនៅឋានដែលស្ថិតនៅអមដងផ្លូវសំខាន់ក្នុងទីក្រុងក្តីត្រូវបញ្ចេញចោលកាកសំណល់រឹងនិងសម្រាមដោយវេចខ្ចប់ត្រឹមត្រូវទៅតាមពេលវេលាកំណត់ជារៀងរាល់ថ្ងៃចាប់ពីម៉ោង 6 ទៅដល់ម៉ោង 7:30 នាទីយប់បទបញ្ជាថ្មីនេះត្រូវបានមន្ត្រីសាលាខេត្តសៀមរាបពិពណ៌នាថាគឺដើម្បីអនាម័យការពារសុខភាពសាធារណៈសោភ័ណភាពទីក្រុងគុណភាពបរិស្ថាននិងធនធានធម្មជាតិជាពិសេសគឺការទាក់ទាញទេសចរឲ្យកាន់តែច្រើនឡើងលោកហងសាវយុទ្ធមានសេចក្តីរាយការណ៍មន្ត្រីសាលាខេត្តសៀមរាបនិងមន្ទីរមួយចំនួនដែលពាក់ព័ន្ធនឹងកិច្ចការពារបរិស្ថានកំពុងព្រួយបារម្ភចំពោះការកើនឡើងនៃសំរាមនៅក្នុងទីក្រុងកង្វល់នេះបានចាប់ផ្ដើមនៅពេលដែលចំនួនអ្នកទេសចរជាតិនិងបរទេសចេះតែកើនឡើងទៅកាន់តំបន់ប្រាសាទបុរាណដ៏ល្បីល្បាញអភិបាលរងខេត្តសៀមរាបគឺលោកប៊ុនថារិតលោកបានមានប្រសាសន៍កាលពីរសៀលថ្ងៃច័ន្ទទី2ខែធ្នូថាចំនួនអ្នកទេសចរដែលមកទស្សនាខេត្តសៀមរាបបានកើនឡើងជាបន្តបន្ទាប់រយៈពេល 3-4 ឆ្នាំមកហើយដូច្នេះដើម្បីធានាដល់សោភ័ណភាពទីក្រុងធ្វើឲ្យមានសក្តានុពលសេដ្ឋកិច្ចខាងទាក់ទាញទេសចរគឺអាជ្ញាធរកំពុងខិតខំសម្អាតទីក្រុងថែមទៀតដោយអនុវត្តទៅតាមគោលការណ៍ហូបស្អាតរមណីយដ្ឋានស្អាតនិងសេវាល្អព្រមទាំងឈានទៅរកការប្រឡងប្រណាំងទីក្រុងស្អាតផងយើងបានជំរុញឲ្យក្រុមហ៊ុនប្រមូលសម្រាមនោះយកចិត្តទុកដាក់ប្រមូលហើយក្នុងសេចក្តីណែនាំគឺយើងកំណត់ពេលវេលាដើម្បីឲ្យបងប្អូនយើងទៅយកសម្រាមមកដាក់ឯងនឹងចោលសម្រាមនៅមុខផ្ទះតាមចាំស្នល់នៅពេលណាដែលយើងយកមិនទាន់គួរយើងកាត់បន្ថយការសំណល់ជាពិសេសនៅក្នុងជីវភាពយើងអត់ទាន់មានកន្លែងទីតាំងដែលយើងទុកដាក់សម្រាមឲ្យបានសមរម្យឡើយសម្រាមលើមានការកើនឡើងឯកលើសេវាកម្មដ្ឋានដែលមានក្នុងខេត្តរបស់យើងហើយយកតែប៉ុន្តែជំនួយភ្ញៀវមានការកើនឡើងដែរកាលពីថ្ងៃទី6ខែវិច្ឆិកាកន្លងទៅសាលាខេត្តសៀមរាបបានចេញសេចក្តីណែនាំមួយស្តីពីការគ្រប់គ្រងសំណល់រឹងរាវសំរាមរួមទាំងសំណល់ដែលប្រកបដោយគ្រោះថ្នាក់ដើម្បីធានាដល់ទីក្រុងដែលជាបេះដូងទេសចរនេះឲ្យមានអនាម័យនិងបរិស្ថានល្អជាមួយគ្នានេះដែរសាលាខេត្តសៀមរាបក៏បានចេញបទបញ្ជាមួយទៀតស្តីពីការបញ្ចេញទុកដាក់និងដឹកជញ្ជូនសំរាមចេញពីទីក្រុងក្នុងបទបញ្ជានោះបានតម្រូវឲ្យអគាររបស់រដ្ឋក្តីនិងកន្លែងអាជីវកម្មសេវាកម្មឯកជនព្រមទាំងលំនៅឋានដែលស្ថិតនៅអមដងផ្លូវសំខាន់ៗក្នុងទីក្រុងក្តីត្រូវបញ្ចេញចោលកាកសំណល់រឹងនិងសំរាមដោយវេចខ្ចប់ត្រឹមត្រូវទៅតាមពេលវេលាកំណត់ជារៀងរាល់ថ្ងៃចាប់ពីម៉ោង 6 ទៅដល់ម៉ោង 7:30 នាទីយប់បទបញ្ជាបានតម្រូវឲ្យម្ចាស់លំនៅឋានម្ចាស់ក្រុមហ៊ុនសហគ្រាសម្ចាស់សន្តាគារផ្ទះសំណាក់ឬក៏ភោជនីយដ្ឋានជាដើមត្រូវវេចខ្ចប់និងទុកដាក់សំណល់សំរាមឲ្យបានត្រឹមត្រូវក្នុងទីតាំងរបស់ខ្លួនដោយមិនអនុញ្ញាតឲ្យដាក់ទុកនៅមុខផ្ទះឬលើចិញ្ចើមផ្លូវសាធារណៈជាដាច់ខាតក្នុងករណីដែលបុគ្គលណាមិនអនុវត្តតាមសេចក្តីណែនាំនេះអាចនឹងត្រូវពិន័យជាទឹកប្រាក់ចាប់ពី 10,000 ទៅដល់ 10,000 រៀលលោកលុនកណែលជាប្រធានមន្ទីរបរិស្ថានខេត្តសៀមរាបបានមានប្រសាសន៍ថាបទបញ្ជារបស់សាលាខេត្តស្តីពីកាកសំណល់និងសំរាមនោះគឺដោយសារតែមានកង្វល់ទៅលើបញ្ហាកើនឡើងនៃសំរាមនោះម្យ៉ាងនិងម្យ៉ាងទៀតគឺចង់ឲ្យប្រជាពលរដ្ឋមានការចូលរួមក្នុងការសម្អាតទាំងអស់គ្នា
ពីព្រោះបញ្ហាបរិស្ថានបើសិនជាអនុវត្តការសម្អាតតែមួយផ្នែកនៃអង្គភាពដែលទទួលខុសត្រូវនោះគឺមិនបានជោគជ័យទេដែលយើងព្រួយបារម្ភជាងគេគឺប្រភេទសម្រាមដែលចេញពីតាមផ្ទះតែគាត់តែងតែបញ្ចេញមកខុសម៉ោងពេលជាងការគាត់ខ្ចប់គាត់អីចឹងស្បោងអីចឹងគាត់បោះចោលរីប៉ៃចឹងបងតែប៉ុណ្ណឹងសភនភាពខ្លាំងមន្ត្រីមន្ទីរបរិស្ថានបានឲ្យដឹងថានៅក្នុងឆ្នាំ2013បរិមាណសម្រាមនៅក្នុងទីក្រុងសៀមរាបមានប្រមាណជាង200តោនក្នុងមួយថ្ងៃចំនួននេះគឺកើនឡើងច្រើនបើប្រៀបធៀបទៅនឹងឆ្នាំមុនដែលមានតែក្រោម200តោនក្នុងមួយថ្ងៃប៉ុណ្ណោះខ្ញុំហងសាវយុទ្ធវិទ្យុអាស៊ីសេរីរាយការណ៍ពីខេត្តសៀមរាបគ្រូបង្រៀនខេត្តកណ្ដាលចោទមន្ត្រីមន្ទីរអប់រំយុវជននិងកីឡាខេត្តនេះថាបានលក់កម្រងសំណួរសម្រាប់ផលិតស្ថិតិបុគ្គលិកអប់រំឆ្នាំ2014ជូនគ្រូបង្រៀនក្នុងមួយសន្លឹក 1000 រៀលប៉ុន្តែមន្ត្រីមន្ទីរអប់រំខេត្តកណ្ដាលបដិសេធថាឯកសារនេះមន្ទីរឬក្រសួងមិនតម្រូវលក់ដូរទេលោកដែលនយុទ្ធជារាយការណ៍គ្រូបង្រៀននៅសាលាអនុវិទ្យាល័យគគីលោកម៉ៃសុភត្រាស្ថិតក្នុងចំណោមគ្រូបង្រៀនតាមសាលាផ្សេងទៀតនៅស្រុកគៀនស្វាយខេត្តកណ្ដាលលោកបានឲ្យដឹងនៅថ្ងៃច័ន្ទទី2ខែធ្នូថាឯកសារកម្រោលសំណួរសម្រាប់ផលិតស្ថិតិបុគ្គលិកអប់រំឬធ្វើជំរៀនគ្រូបង្រៀនឆ្នាំ2014ត្រូវនាយកសាលានីមួយៗលក់ជូនគ្រូបង្រៀនក្នុងមួយសន្លឹកមានតម្លៃ 1000 រៀលដើមពីបញ្ហានេះបុគ្គលិកអប់រំឬគ្រូបង្រៀននៅខេត្តកណ្ដាលស្នើឲ្យស្ថាប័នពាក់ព័ន្ធមានក្រសួងឬមន្ទីរអប់រំជាដើមជួយបំភ្លឺនិងមានវិធានការជាបន្ទាន់ព្រោះឯកសារទាំងនោះមានមូលនិធិភាពជាដៃគូសម្រាប់អភិវឌ្ឍសមត្ថភាពវិស័យអប់រំជាអ្នកឧបត្ថម្ភជូនគ្រូបង្រៀនមិនបង់ប្រាក់ពីឆ្នាំទៅគេយកតែ500រៀលទេឆ្នាំនេះគេយកឈានដល់ 1000 អញ្ចឹងគេធ្វើសម្រាប់ឆ្នាំ2014គេយក 1000 រៀលតែម្ដងយើងចង់ឲ្យក្រសួងអប់រំហ្នឹងជួយពិនិត្យមើលឡើងវិញថាតើអ្វីដែលខេត្តកណ្ដាលឬក៏ស្រុកគៀនស្វាយធ្វើហ្នឹងគឺជាតម្រូវការរបស់ក្រសួងឬក៏ខេត្តឬក៏មន្ត្រីពាក់ព័ន្ធនៅក្នុងអប់រំដូចជាស្រុកគៀនស្វាយដូចជាមន្ទីរអប់រំខេត្តហ្នឹងកាត់ទៅខ្លួនឯងឬក៏មានគោលការណ៍ពីក្រសួងឆ្លើយតបបញ្ហានេះលោកលីចុងខេងប្រធានមន្ទីរអប់រំខេត្តកណ្ដាលបានបដិសេធថាមន្ទីរឬក្រសួងអប់រំមិនតម្រូវឲ្យនាយកសាលានីមួយៗលក់ឯកសារកម្រងសំណួរសម្រាប់ផលិតស្ថិតិបុគ្គលិកអប់រំឆ្នាំ2014ជូនគ្រូបង្រៀននោះទេប៉ុន្តែលោកថ្លែងថានឹងពិនិត្យចំពោះបញ្ហាមិនប្រក្រតីទាំងនេះអត់មានឲ្យលោកអីទេក្រសួងក៏ដោយមន្ត្រីក៏ដោយលោកប្រហែលជាអាចមានបុគ្គលផ្សេងចឹងណាទូយ៉ាងណាលោករងឈុនប្រធានសមាគមគ្រូបង្រៀនកម្ពុជាឯករាជ្យបានស្នើដល់លោកហងជួននរិនរដ្ឋមន្ត្រីក្រសួងអប់រំឲ្យជួយពិនិត្យបញ្ហាលក់កម្រងសំណួរសម្រាប់ធ្វើស្ថិតិបុគ្គលិកអប់រំឆ្នាំ2014ជាបន្ទាន់ព្រោះលោកថាឯកសារទាំងនេះមិនតម្រូវឲ្យលក់ដូរនោះទេបើយើងពិនិត្យមើលនៅក្នុងកម្រងសំណួរហ្នឹងមានការឧបត្ថម្ភពីសហគមន៍អឺរ៉ុបពីប្រទេសស៊ុយអែតពីអង្គការ UNICEF ពីមូលនិធិសម្រាប់អភិវឌ្ឍសមត្ថភាពវិស័យអប់រំចឹងមានន័យថាកម្រងសំណួរនេះបើតាមយើងទទួលបានព័ត៌មានចែកជូនលោកគ្រូអ្នកគ្រូដោយមិនគិតថ្លៃប៉ុន្តែផ្ទុយទៅវិញបែរជាមន្ត្រីអប់រំលក់ឲ្យលោកគ្រូអ្នកគ្រូក្នុងតម្លៃខ្ពស់មួយសន្លឹក 1000 រៀលយើងឃើញថានេះចាត់ទុកជាធ្វើពុករលួយមួយហើយយើងស្នើឲ្យលោករដ្ឋមន្ត្រីធ្វើការស៊ើបអង្កេតជុំវិញករណីនេះដែរបាទបញ្ហានេះដែរសម្រាប់មន្ត្រីក្រសួងអប់រំបានឆ្លើយថាមិនទាន់បានទទួលព័ត៌មានពីការលក់កម្រងសំណួរសម្រាប់ស្ថិតិបុគ្គលិកអប់រំឆ្នាំ2014នៅខេត្តកណ្ដាលនេះទេប៉ុន្តែនឹងពិនិត្យចំពោះបញ្ហានេះដែលនាយកជាវិទ្យុអាស៊ីសេរីទីក្រុងភ្នំពេញត្រឡប់ទៅភាគពាយ័ព្យវិញអាជ្ញាព្រះរាជអាជ្ញាអមសាលាដំបងខេត្តបន្ទាយមានជ័យបញ្ជាក់ថាតំណាងអัยការបានបើកការចោទប្រកាន់លើករណីគ្រូពេទ្យនៅគ្លីនិកឯកជនមួយនៅក្រុងប៉ោយប៉ែតដែលព្យាបាលស្ត្រីនៅពេលសម្រាលកូនបណ្ដាលឲ្យស្លាប់នោះហើយសំណុំរឿងព្រហ្មទណ្ឌនេះកំពុងស្ថិតនៅក្នុងការអង្កេតរបស់ចៅក្រមស៊ើបសួរព្រះរាជអាជ្ញាតុលាការខេត្តបន្ទាយមានជ័យលោកផាន់វណ្ណរតបញ្ជាក់នៅថ្ងៃទី1ធ្នូថាតំណាងអัยការពុំបានផ្អឹបពាក្យបណ្ដឹងរបស់ស្ត្រីជាម្ដាយដែលស្លាប់នៅក្រោយការសម្រាលកូនដោយការចោទប្រកាន់របស់ក្រុមគ្រួសារជនស្ត្រីរងគ្រោះនោះនៅឡើយទេតំណាងអัยការបានបើកការចោទប្រកាន់លើគ្រូពេទ្យនៅគ្លីនិកប្រសិទ្ធនៅក្រុងប៉ោយប៉ែតហើយបញ្ជូនសំណុំរឿងនោះទៅឲ្យក្រុមចៅក្រមស៊ើបសួររយៈពេលជិត2ខែមកហើយការថ្លែងបញ្ជាក់របស់តំណាងអัยការអមសាលាដំបងខេត្តបន្ទាយមានជ័យ
គឺជាការឆ្លើយតបចំពោះក្រុមគ្រួសារស្ត្រីរងគ្រោះដែលបានរិះគន់ថាតំណាងអាយកាតុលាការខេត្តបន្ទាយមានជ័យមានភាពយឺតយ៉ាវក្នុងការស៊ើបអង្កេតលើករណីគ្រូពេទ្យបម្រើការនៅគ្លីនិកឯកជនមួយក្នុងក្រុងប៉ោយប៉ែតដែលព្យាបាលស្ត្រីសម្រាលកូនម្នាក់បណ្ដាលឲ្យស្លាប់ការពិតនៅពេលខាងអាយកាបន្ទាយមានជ័យទទួលសំណុំរឿងមកហ្នឹងគឺបានស៊ើបអង្កេតបឋមរហូតសួរតាំងពីនៅប៉ោយប៉ែតពីនៅគ្លីនិកឯកជនមនុស្សដែលនៅក្នុងនឹងទាំងដើមដឹងទាំងជនរងគ្រោះទាំងអ្នកធ្វើការនៅពេលប៉ោយប៉ែតនឹងផងពីខាងមង្គលបុរីនឹងផងហើយយើងពិនិត្យតាំងពីលក្ខណៈបច្ចេកទេសទាំងអស់ទៀតអញ្ចឹងការស៊ើបអង្កេតអាចថារៀងយូរបន្តិចប៉ុន្តែខ្ញុំបានស៊ើបអង្កេតចប់គ្រប់ហើយបានចំណាត់ការទៅដល់ចក្រមស៊ើបសួរហើយតាំងពីខែយើងបានបើកការចោទប្រកាន់ហ្នឹងណាក៏ប៉ុន្តែប្រហែលជាទៅដល់ចក្រមគេត្រូវការកោះហៅមានរយៈពេលរបស់គេទៀតហើយគាត់អត់ដឹងតែជាគាត់មិនបានដឹងព្រោះការបើកចោទប្រកាន់យើងអត់មានបានជូនដំណឹងទៅគាត់ទេមានតែពីអត់តម្រូវឲ្យជូនទេតែយើងបានចោទប្រកាន់ទៅហើយទុកឲ្យចក្រមស៊ើបសួរគេសួរបន្ថែមហើយចក្រមស៊ើបសួរក៏មិនងាយដែរព្រោះនេះលក្ខណៈបច្ចេកទេសដែលត្រូវផ្ទៀងផ្ទាត់កាលពីថ្ងៃទី28ខែវិច្ឆិកាគ្រួសារជនរងគ្រោះចោទថាតុលាការខេត្តបានផ្អឹបពាក្យបណ្ដឹងរបស់ស្ត្រីរងគ្រោះដែលស្លាប់ដោយសារការសម្រាលកូនម្នាក់អស់រយៈពេលជិត1ឆ្នាំហើយនៅពុំទាន់បានបើកការស៊ើបអង្កេតតាមនីតិវិធីច្បាប់ដើម្បីរកយុត្តិធម៌ជូនជនរងគ្រោះប្អូនថ្លៃស្រីរងគ្រោះគឺលោកអិនតាំងស្រួលអាយុ43ឆ្នាំរស់នៅភូមិក្បាលស្ពានសង្កាត់ប៉ោយប៉ែតក្រុងប៉ោយប៉ែតខេត្តបន្ទាយមានជ័យថ្លែងថាកាលពីដើមខែមករាឆ្នាំ2013រូបគាត់បានដាក់ពាក្យបណ្ដឹងមួយច្បាប់ទៅតុលាការខេត្តបន្ទាយមានជ័យស្ត្រីរងគ្រោះដែលស្លាប់នៅក្រៅការសម្រាលកូននោះមានឈ្មោះហួងស្រីភួងអាយុ36ឆ្នាំរស់នៅភូមិអូរស័យលើសង្កាត់ផ្សារកណ្ដាលក្រុងប៉ោយប៉ែតខេត្តបន្ទាយមានជ័យនៅក្នុងពាក្យបណ្ដឹងរបស់ជនរងគ្រោះមានកម្មវត្ថុប្តឹងឈ្មោះតែដាវីភេទស្រីជាគ្រូពេទ្យមានទីលំនៅនៅភូមិប៉ាលីឡៃសង្កាត់ប៉ោយប៉ែតខេត្តបន្ទាយមានជ័យដែលបានព្យាបាលស្ត្រីជាម្ដាយឆ្លងទន្លេម្នាក់បណ្ដាលឲ្យស្លាប់នៅក្នុងពាក្យបណ្ដឹងបានទាមទារសំណងជំងឺចិត្តចំនួន$20,000និងសូមឲ្យតុលាការផ្តន្ទាទោសគ្រូពេទ្យឈ្មោះតែដាវីទៅតាមច្បាប់លោកនាងជាទីមេត្រីរាជរដ្ឋាភិបាលកម្ពុជាបានបើកសម្ពោធវិមានរំលឹកអនុស្សាវរីយ៍នៃការបង្កើតរណសិរ្សសាមគ្គីសង្គ្រោះជាតិកម្ពុជាជាផ្លូវការហើយនៅថ្ងៃច័ន្ទទី2ខែធ្នូឆ្នាំ2013នាភូមិពីធ្នូឃុំជាងឃ្លូស្រុកស្នួលខេត្តក្រចេះលោកហេងសំរិនប្រធានរដ្ឋសភានិងជាប្រធានរណសិរ្សសាមគ្គីអភិវឌ្ឍមាតុភូមិកម្ពុជានិងអិសរាជជននយោបាយកម្ពុជាដទៃទៀតបានចូលរួមសម្ពោធវិមានអនុស្សាវរីយ៍នេះក្នុងគម្រប់ខួបទី35នៃការបង្កើតចលនារណសិរ្សសាមគ្គីសង្គ្រោះជាតិគឺថ្ងៃ2ធ្នូឆ្នាំ1978 2ធ្នូឆ្នាំ2013វិមានអនុស្សាវរីយ៍2ធ្នូដែលបើកសម្ពោធនៅថ្ងៃទី2ខែធ្នូឆ្នាំ2013នេះត្រូវបានចំណាយទឹកប្រាក់ជិត$4 លានសហរដ្ឋអាមេរិកពិធីសម្ពោធវិមានអនុស្សាវរីយ៍2ធ្នូមានមនុស្សចូលរួមរាប់ម៉ឺននាក់និងទុកសម្រាប់ផ្ដល់ជូនប្រជាជនកម្ពុជាដែលបានឆ្លងកាត់របប3ឆ្នាំ8ខែ20ថ្ងៃដែលកាលនោះគ្រប់គ្រងដោយរបបខ្មែរក្រហមទុកសម្រាប់រំលឹកនិងចងចាំថាព្រឹត្តិការណ៍ថ្ងៃ2ធ្នូដែលជាថ្ងៃនាំមុខឈានទៅផ្ដួលរំលំរបបខ្មែរក្រហមប្រល័យពូជសាសន៍នាថ្ងៃទី7ខែមករាឆ្នាំ1979អ្នករៀបចំកម្មវិធីសម្ពោធវិមានអនុស្សាវរីយ៍2ធ្នូបានឲ្យដឹងថាគណៈបកប្រជាជនកម្ពុជាគឺជាគណៈបកដែលដឹកនាំក្នុងការរំដោះប្រទេសនិងកសាងប្រទេសឡើងវិញចាប់តាំងពីថ្ងៃរំដោះឆ្នាំ1979មកដើមដំបូងរណសិរ្សនេះមានឈ្មោះថារណសិរ្សសាមគ្គីសង្គ្រោះជាតិកម្ពុជានិងបានបង្កើតឡើងនៅភូមិ2ធ្នូឃុំជាងឃ្លូស្រុកស្នួលខេត្តក្រចេះនៅថ្ងៃទី2ធ្នូឆ្នាំ1978លោកនាងជាទីមេត្រីស្ថានទូតសហរដ្ឋអាមេរិកនឹងរៀបចំសិក្ខាសាលាមួយមានឈ្មោះថាបច្ចេកទេសកសិកម្មដើម្បីបង្កើនផលិតកម្មសន្តិសុខស្បៀងនិងផលចំណេញជូនអ្នកពាក់ព័ន្ធក្នុងប្រទេសកម្ពុជានាសន្តាគារ Intercontinental ព្រឹកថ្ងៃអង្គារទី3ខែធ្នូឆ្នាំ2013សេចក្តីប្រកាសស្ថានទូតអាមេរិកប្រចាំកម្ពុជាចុះថ្ងៃទី2ខែធ្នូបានឲ្យដឹងថាសិក្ខាសាលានេះមានបំណងជំរុញការពង្រឹងភាពជាដៃគូដើម្បីពង្រីកការប្រើប្រាស់បច្ចេកទេសបង្កើនផលិតភាពកសិកម្មនៅកម្ពុជាឯកអគ្គរដ្ឋទូតសហរដ្ឋអាមេរិកប្រចាំកម្ពុជាលោក William Todd នឹងថ្លែងសន្ទរកថានៅក្នុងពិធីបើកសិក្ខាសាលានេះ
ជាមួយលោកបណ្ឌិតយឹមឆៃលីឧបនាយករដ្ឋមន្ត្រីនិងជាប្រធានក្រុមប្រឹក្សាអភិវឌ្ឍជនបទនិងកសិកម្មកម្ពុជាសិក្ខាសាលានេះមានការចូលរួមរបស់មន្ត្រីរដ្ឋាភិបាលអ្នកជំនួញនិងអ្នកសិក្សាស្រាវជ្រាវកម្ពុជានិងអាមេរិកនិងទាញការយកចិត្តទុកដាក់លើតម្រូវការបង្កើនផលកសិកម្មនិងដំណោះស្រាយផ្សេងៗដោយប្រើធនធានបរិក្ខារនិងបច្ចេកទេសអាមេរិកលោកអ្នកនាងជាទីមេត្រីលោកអ្នកនាងទើបតែបានស្ដាប់ព័ត៌មានប្រចាំថ្ងៃរបស់វិទ្យុអាស៊ីសេរីដែលជម្រាបជូនដោយខ្ញុំបាទលេងម៉ាលីសូមលោកអ្នកនាងរងចាំស្ដាប់សេចក្តីរាយការណ៍ផ្សេងៗនៃកម្មវិធីរបស់យើងដែលនឹងមានផ្សាយជាបន្តបន្ទាប់នៅពេលបន្តិចទៀតនេះអស់លោកអ្នកនាងកញ្ញាប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីនៅក្នុងការផ្សាយជាបន្តទៅទៀតនេះលោកអ្នកនាងនឹងបានស្ដាប់សេចក្តីរាយការណ៍មួយចំនួនទៀតស្ដីអំពីធនាគារអភិវឌ្ឍន៍អាស៊ី ADB ក្រុងផ្ដល់ប្រាក់គាំទ្រគម្រោងប្រែប្រួលអាកាសធាតុនិងវិស័យកសិកម្មតុលាការខេត្តកំពង់ឆ្នាំងក៏ហៅអ្នកភូមិឡពីងឡើងតុលាការរឿងទំនាស់ដីធ្លីជាមួយក្រុមហ៊ុន KDC នៅក្នុងនីតិវេទិកាអាស៊ានសប្តាហ៍នេះនឹងលើកយកអំពីបញ្ហាប្រឈមនិងឱកាសរបស់វិស័យអប់រំកម្ពុជាក្នុងបរិបទសមាហរណកម្មអាស៊ាននៅឆ្នាំ2015បន្ទាប់មកទៀតគឺព័ត៌មានបញ្ចប់សូមអញ្ជើញអស់លោកអ្នកនាងតាមដានស្ដាប់កម្មវិធីផ្សាយរបស់យើងខ្ញុំដែលមានជាបន្តបន្ទាប់ដូចតទៅសេចក្តីរាយការណ៍ពិស្ដាលោកអ្នកនាងស្ដាប់ជាទីមេត្រីធនាគារអភិវឌ្ឍន៍អាស៊ីមានគម្រោងឧបត្ថម្ភប្រាក់ជាង$7 លានទៅលើគម្រោងចំនួន5ដើម្បីធ្វើឲ្យប្រសើរឡើងនៅសមត្ថភាពធន់ទ្រាំនឹងការប្រែប្រួលអាកាសធាតុក្នុងវិស័យកសិកម្មព្រៃឈើផ្គត់ផ្គង់ទឹកនិងធនធានតំបន់ឆ្នេរគម្រោងនោះត្រូវបានពិភាក្សាមួយថ្ងៃរវាងមន្ត្រីឃុំនានាមកពីខេត្តចំនួន2គឺខេត្តកោះកុងនិងខេត្តមណ្ឌលគិរីនិងមន្ត្រីរដ្ឋបាលព្រៃឈើនិងមន្ត្រីបរិស្ថានលោកស្រីអុកសៅបូរីរាយការណ៍មន្ត្រីរដ្ឋបាលព្រៃឈើក្រសួងកសិកម្មក្រសួងបរិស្ថានមន្ត្រីឃុំសង្កាត់មកពីខេត្តមណ្ឌលគិរីនិងខេត្តកោះកុងជាង30នាក់ពិគ្រោះយោបល់លើផែនការគម្រោងការធ្វើឲ្យប្រសើរឡើងនូវសមត្ថភាពធន់ទ្រាំនឹងការប្រែប្រួលអាកាសធាតុក្នុងវិស័យកសិកម្មព្រៃឈើផ្គត់ផ្គង់ទឹកនិងធនធានតំបន់ឆ្នេរដើម្បីឲ្យធនាគារអភិវឌ្ឍន៍អាស៊ីផ្ដល់លុយជួយគម្រោងនោះយុវជាស្ថាននិងអភិរក្សព្រៃឈើសត្វព្រៃនៃរដ្ឋបាលព្រៃឈើលោកបណ្ឌិតសុកហេងថ្លែងបើកសិក្ខាសាលាពិគ្រោះយោបល់លើផែនការគម្រោងការធ្វើឲ្យប្រសើរឡើងនូវសមត្ថភាពធន់ទ្រាំនឹងការប្រែប្រួលអាកាសធាតុក្នុងវិស័យកសិកម្មព្រៃឈើផ្គត់ផ្គង់ទឹកនិងធនធានតំបន់ឆ្នេរនាថ្ងៃទី2ខែធ្នូឆ្នាំ2013ថាគម្រោងចំនួន5អាចទទួលការឧបត្ថម្ភគាំទ្រថវិកាដោយធនាគារអភិវឌ្ឍន៍អាស៊ីក្នុងទឹកប្រាក់$7 លាន4សែនគម្រោងនោះសំដៅលើកកម្ពស់សមត្ថភាពធន់ទ្រាំនឹងការប្រែប្រួលអាកាសធាតុសាកល្បងនៅខេត្តចំនួន2គឺខេត្តកោះកុងនិងខេត្តមណ្ឌលគិរីលោកបានដឹងថាគម្រោងទាំង5នោះសាកល្បងអនុវត្តឃុំចំនួន10ក្នុងខេត្តកោះកុងនិងឃុំចំនួន12នៅខេត្តមណ្ឌលគិរីលោកថាគម្រោងទាំងនោះគឺធ្វើឲ្យប្រសើរឡើងការអភិរក្សជីវៈចម្រុះក្នុងច្រករបៀងអភិរក្សមហាអនុតំបន់ទន្លេមេគង្គនិងការតាក់ទងរវាងតំបន់ការពារថ្នាក់ជាតិនិងធនធានព្រៃឈើផ្សេងទៀតទៅតាមតំបន់ជុំវិញព្រោះជួនកាលលោកអត់បានត្រៀមលក្ខណៈទេអាកាសធាតុប្រែប្រួលភ្លៀងច្រើនរាំងច្រើនឬអស់ទឹកក្រោមដីហ្នឹងអញ្ចឹងគម្រោងយើងផ្ដោតទៅមកជួយគាត់ឲ្យមានលទ្ធភាពទប់ទល់នឹងការប្រែប្រួលអាកាសធាតុគម្រោងថ្មីនេះគឺយើងគ្រោងនឹងអនុវត្តនៅឆ្នាំ2014ហ្នឹងហើយព្រោះយើងជ្រើសរើសយកឃុំឧបមាថាសង់ទំនប់ហ្នឹងឃុំណាដាំឈើដាំនៅឃុំណាអញ្ចឹងយើងមិនផ្ដោតគ្រប់តែឃុំក្នុងមួយខេត្តទេបាទអញ្ចឹងយើងមានទីតាំងជាក់លាក់របាយការណ៍រដ្ឋបាលព្រៃឈើពីការគ្រប់គ្រងព្រៃឈើឲ្យមាននិរន្តរភាពគឺជាគោលដៅនិងទស្សនៈទានមានការចែងនៅក្នុងកម្មវិធីព្រៃឈើជាតិចាប់ពីឆ្នាំ2010ដល់2029និងការកាត់បន្ថយភាពក្រីក្រនៃការអភិវឌ្ឍសេដ្ឋកិច្ចនិងការលើកកម្ពស់ជីវភាពរបស់ប្រជាជនដើម្បីឆ្លើយតបនឹងគោលបំណងនេះរដ្ឋាភិបាលកម្ពុជាបង្កើតយុទ្ធសាស្ត្រឲ្យមានការអភិវឌ្ឍនិងការស្ដារប្រព័ន្ធធារាសាស្ត្រប្រព័ន្ធទឹកស្អាតការកសាងទំនប់ការពារទឹកជំនន់ទន្លេស្ទឹងនិងការជន់ឡើងនៃកម្ពស់ទឹកសមុទ្រអ្នកសរសេរគម្រោងគ្រប់គ្រងនិងអភិរក្សព្រៃឈើជីវៈចម្រុះលោក Jack Catterfee បង្ហាញពីផលប៉ះពាល់ដោយសារការប្រែប្រួលអាកាសធាតុថាជាទូទៅផែនដីឡើងកម្ដៅខ្លាំងពីទសវត្សរ៍មួយទៅទសវត្សរ៍មួយដោយសារការបំភាយឧស្ម័នផ្ទះកញ្ចក់ទៅក្នុងបរិយាកាស
ដែលនាំឲ្យមានការផ្លាស់ប្ដូរនៃការធ្លាក់ភ្លៀងលោកថាប្រទេសកម្ពុជានឹងប្រឈមការកង្វះទឹកភ្លៀងផងនិងជំនន់ខ្លាំងផងហើយខ្យល់មូសុងក៏បង្កើនសកម្មភាពនាំឲ្យមានខ្យល់ព្យុះនិងរាំងស្ងួតលោកថាទាំងនេះជំរុញឲ្យមានការត្រៀមលក្ខណៈបង្ការភាពស៊ាំនិងភាពធន់ទ្រាំទាំងវិស័យកសិកម្មព្រៃឈើផ្គត់ផ្គង់ទឹកនិងគ្រប់គ្រងធនធាននៅតំបន់ឆ្នេរនៅខេត្តកោះកុងនឹងមានការកើនឡើងកម្ពស់ទឹកសមុទ្រនៅតាមតំបន់ឆ្នេរចំណែកខេត្តមណ្ឌលគិរីវិញខ្យល់មូសុងនឹងធ្វើឲ្យធ្លាក់ភ្លៀងច្រើនក្នុងរដូវវស្សាហើយនៅរដូវប្រាំងនឹងរាំងស្ងួតខ្វះទឹកចៅសង្កាត់រមនាខេត្តមណ្ឌលគិរីលោករយត្រើនអះអាងថាក្នុងខេត្តនោះការប្រែប្រួលអាកាសធាតុបានធ្វើឲ្យទឹកភ្លៀងធ្លាក់មិនទៀងលោកថាដើមឡើយទឹកភ្លៀងធ្លាក់នៅរាល់ចុងខែ3និងដើមខែ4បច្ចុប្បន្នដល់ខែ5ទៅខែ6ទើបភ្លៀងធ្លាក់បើភ្លៀងធ្លាក់ខ្លាំងដូចជានៅឆ្នាំ2013បណ្ដាលឲ្យលេចផ្លូវលំបាកធ្វើដំណើរហើយរដូវធ្វើស្រែបែរជារាំងស្ងួតអត់ទឹកដោយសារការកាប់បំផ្លាញព្រៃឈើលោកថាមូលហេតុនេះបានជាសង្កាត់រមនាលើគម្រោងសុំជីកស្រះនិងធ្វើទំនប់ស្ទាក់ទឹកស្តុកស្រះហ្នឹងយើងមានផលប្រយោជន៍មាន2ទី1ផ្គត់ផ្គង់ទឹកស្អាតហើយនៅស្រែហ្នឹងមានការខ្វះខាតទឹកទី2ពេលថាការរីងស្ងួតទឹកទៅយើងយកទឹកស្រះហ្នឹងបូមដាក់ស្រែមាន2ចំណុចទំហំហ្នឹងការសិក្សាហ្នឹង40គុណនឹង70ជម្រៅ3ម៉ែត្រស្រែក្នុងហ្នឹង150ហិកតាប្រជាពលរដ្ឋមកភូមិចំនួន200ជាងគ្រួសារស្មើនឹង400ជាងសមាជិកនៅក្នុងហ្នឹងអញ្ចឹងអាងមួយហ្នឹងអាចប្រើបានតែមួយភូមិហ្នឹងទេបាទគឺភូមិអីទៅស្រែអ៊ីសង្កាត់រមនាភូមិស្រែអ៊ីហើយចម្ងាយពីខេត្ត20ជាងគីឡូនៃខណ្ឌរដ្ឋបាលព្រៃឈើខេត្តកោះកុងលោកអោមម៉ាសារីថ្លែងថាបង្ការនិងទប់ស្កាត់ការប្រែប្រួលអាកាសធាតុនៅខេត្តកោះកុងគឺត្រូវការផ្លូវចាំបាច់ដែលផ្លូវនោះយកអាចដីដែលបានចេញពីការជីកទំនប់លោកបន្តថាចំពោះការអភិរក្សព្រៃឈើនៅជួរភ្នំក្រវាញភាគកណ្ដាលពិសេសគម្រោងសង់ទំនប់វារីអគ្គិសនីស្ទឹងឆាយអរ៉ែងរដ្ឋបាលព្រៃឈើមិនទាន់មានឯកសារបញ្ជាក់ថារដ្ឋាភិបាលគ្រោងសង់ទំនប់នោះនៅឡើយទើបមិនទាន់មានការគិតដល់ការជួយអភិរក្សព្រៃនៅទីនោះឥឡូវពាក់ព័ន្ធបញ្ហាសំខាន់គឺយើងមានការអភិរក្សនិងអភិវឌ្ឍណាបណ្ណាដែលយើងទៅអភិរក្សយើងអភិរក្សតំបន់ណាអភិវឌ្ឍយើងអភិវឌ្ឍប៉ុន្តែយើងត្រូវមើលការកំណើនរបស់ប្រជាពលរដ្ឋការរស់នៅរបស់ប្រជាពលរដ្ឋណាហើយពាក់ព័ន្ធករណីគឺឆែរ៉ៃនេះគឺខ្ញុំអត់ទាន់បានដឹងជាផ្លូវការនៅឡើយទេបញ្ហាគឺរាជអធិនីនោះណាអញ្ចឹងទេវាអត់ទាន់មានឯកសារនៅលើដៃបាទដូច្នេះយើងចុះសិក្សាជាក់ស្ដែងនៅមូលដ្ឋានហ្នឹងតំបន់គោលដៅគេដែលគេទៅជួយមានគុំណាខ្លះឧទាហរណ៍អញ្ចឹងណាចឹងហើយយើងត្រូវសិក្សាឲ្យបានច្បាស់លាស់នៅលើទីវាហើយយើងនឹងពិភាក្សាជាមួយខាងអាជ្ញាធរដែនដីតម្រូវការនៅក្នុងឃុំរបស់គាត់នឹងមានត្រូវការខ្លះឃុំខ្លះក៏ត្រូវការទំនប់ឃុំខ្លះក៏ត្រូវការផ្លូវណាឃុំខ្លះក៏ត្រូវការដាំដុះអីឡើងវិញដើម្បីបម្រែបម្រួលអាកាសធាតុដើម្បីឲ្យវាទប់ស្កាត់ការបម្រែបម្រួលអាកាសធាតុសិក្ខាសាលាពិគ្រោះយោបល់លើផែនការគម្រោងការធ្វើឲ្យប្រសើរឡើងនៅសមត្ថភាពធន់ទ្រាំនឹងការប្រែប្រួលអាកាសធាតុក្នុងវិស័យកសិកម្មព្រៃឈើផ្គត់ផ្គង់ទឹកនិងធនធានតំបន់ឆ្នេរមានបំណងបង្ហាញលទ្ធផលនៃការរៀបចំផែនការចុងក្រោយនិងផ្ដល់ឱកាសឲ្យអ្នកពាក់ព័ន្ធនានាផ្ដល់មតិកែសម្រួលលទ្ធផលសម្រាប់ជូនរាជរដ្ឋាភិបាលកម្ពុជាពិនិត្យអនុម័តមុននឹងផ្ដល់ឲ្យក្រុមប្រឹក្សាភិបាលនៃធនាគារអភិវឌ្ឍន៍អាស៊ីអនុម័តលើសំណើហិរញ្ញប្បទានសម្រាប់សាកល្បងគម្រោងធ្វើឲ្យប្រសើរឡើងនៅសមត្ថភាពធន់ទ្រាំនឹងការប្រែប្រួលអាកាសធាតុក្នុងវិស័យកសិកម្មព្រៃឈើការផ្គត់ផ្គង់ទឹកនិងធនធានតំបន់ឆ្នេរនៅខេត្តកោះកុងនិងខេត្តមណ្ឌលគិរីគម្រោងការធ្វើឲ្យប្រសើរឡើងនៅសមត្ថភាពធន់ទ្រាំនឹងការប្រែប្រួលអាកាសធាតុក្នុងវិស័យកសិកម្មព្រៃឈើផ្គត់ផ្គង់ទឹកនិងធនធានតំបន់ឆ្នេរគ្រោងអនុវត្តនៅខេត្តមណ្ឌលគិរីលើឃុំចំនួន12នៅក្នុងស្រុកសែននរមស្រុកពេជ្រជារាដាស្រុកអូរាំងស្រុកកៅសីមានិងស្រុកកោះញែកចំណែកគម្រោងមួយទៀតគ្រោងអនុវត្តនៅខេត្តកោះកុងមាន10ឃុំគឺនៅស្រុកមណ្ឌលសីមាស្រុកកោះកុងស្រុកថ្មបាំងស្រុកបទុមសាគរនិងស្រុកស្រែអំបិលការអនុវត្តគម្រោងក្នុងឃុំទាំងអស់ក្នុងខេត្តទាំងពីរនោះស្ថិតនៅក្នុងពង្រាយដើម្បីរដ្ឋបាលព្រៃឈើអនុវត្តជាមួយក្រសួងបរិស្ថានដើម្បីឲ្យវិស័យកសិកម្មនិងការរស់នៅរបស់ប្រជាពលរដ្ឋធន់ទ្រាំទៅនឹងការប្រែប្រួលអាកាសធាតុនាងខ្ញុំអុកសាយបូរីវិទ្យុអាស៊ីសេរីភ្នំពេញខ្ញុំជុនច័ន្ទបុត្រសូមជម្រាបសួរលោកអ្នកនាងជាទីមេត្រីសហគ្រាសខ្នាតតូចនិងមធ្យមជាកត្តាសំខាន់មួយជួយរុញឲ្យមានកំណើនសេដ្ឋកិច្ចនិងជួយផ្ដល់ការងារដល់ប្រជាពលរដ្ឋក៏ប៉ុន្តែមានហេតុផលច្រើនណាស់ដែលរារាំងមិនឲ្យវិស័យនេះលូតលាស់ទៅលឿនបាននៅកម្ពុជាសូមអញ្ជើញលោកអ្នកនាងរងចាំស្ដាប់កិច្ចពិភាក្សារកហេតុផលនិងដំណោះស្រាយលើបញ្ហានេះក្នុងនីតិវិទ្យាអ្នកស្ដាប់វិទ្យុអាស៊ីសេរីនៅរាត្រីថ្ងៃសុក្រទី6ធ្នូនេះចាប់ពីម៉ោង 7:00 នដល់ម៉ោង 8:00 នចាលោកនាងស្ដាប់ជាទីមេត្រីប្រជាពលរដ្ឋនិងតំណាងអ្នកភូមិឡពីងចំនួន3នាក់
កំពុងតែមានការភ័យខ្លាចនឹងស្វែងរកកិច្ចអន្តរាគមន៍ផ្លូវច្បាប់ពីមន្ត្រីអង្គការសិទ្ធិមនុស្សបន្ទាប់ពីពួកគាត់ទទួលបានដីកាកោះហៅរបស់តុលាការខេត្តកំពង់ឆ្នាំងដើម្បីឲ្យចូលខ្លួនទៅបំភ្លឺជំវិញករណីធ្វើឲ្យខូចខាតដោយចេតនាក្រមប្រជាពលរដ្ឋអះអាងថាការកោះហៅរបស់តុលាការនាពេលនេះគឺធ្វើឡើងតាមពាក្យបណ្ដឹងរបស់ក្រុមហ៊ុន KDC ដើម្បីគម្រាមកំហែងនិងបំបាក់ស្មារតីមកលើអ្នកភូមិលពីងចាលោកចិនជាថាមានសេចក្តីរាយការណ៍ប្រជាពលរដ្ឋមានទំនាស់ដីធ្លីនៅភូមិលពីងជាច្រើនគ្រួសារបានធ្វើពិធីស្រោចទឹកបណ្ដាញឧបទ្រពចង្រៃនិងស្វាគមន៍ចំពោះការចេញពីពន្ធនាគាររបស់លោកសសុងក្រោយពីអនុវត្តទោសនៅក្នុងពន្ធនាគាររយៈពេល6ឆ្នាំការស្វាគមន៍នេះធ្វើឡើងមិនបានប៉ុន្មានថ្ងៃផងស្រាប់តែមានតំណាងនិងប្រជាពលរដ្ឋភូមិលពីងចំនួន3នាក់ផ្សេងទៀតត្រូវបានសាលាដំបងខេត្តកំពង់ឆ្នាំងចេញដីកាកោះឲ្យចូលខ្លួនទៅបំភ្លឺចំពោះមុខតុលាការនៅថ្ងៃទី4ខែធ្នូឆ្នាំ2013ខាងមុខតំណាងនិងប្រជាពលរដ្ឋទាំង3នាក់មានទី1ឈ្មោះរាជសីមាទី2ឈ្មោះញ៉ាំញឿននិងទី3ឈ្មោះផុលសនពួកគាត់ធ្លាប់ចេញមុខតវ៉ាយ៉ាងសកម្មជាមួយនឹងក្រុមអ្នកភូមិលពីងផ្សេងទៀតដើម្បីរើបំរាស់ពីការរំលោភសិទ្ធិនិងដីធ្លីពីសំណាក់ក្រុមហ៊ុន KDC របស់លោកជំទាវជាខេងស្ថិតនៅឃុំតាចេះស្រុកកំពង់ត្រឡាចខេត្តកំពង់ឆ្នាំងក្រុមប្រជាពលរដ្ឋបានបង្ហាញនូវហេតុផលចំនួន2ផ្សេងគ្នាដែលនាំឲ្យមានការកោះហៅពួកគាត់ឡើងតុលាការនាពេលនេះគឺទី1អាចបណ្ដាលមកពីសកម្មភាពរបស់អ្នកភូមិចំនួន10គ្រួសារបានចូលទៅស្ទូងស្រូវនៅលើដីស្រែពួកគាត់កំពុងតែមានទំនាស់ដីធ្លីជាមួយនឹងក្រុមហ៊ុន KDC និងទី2អាចបណ្ដាលមកពីការដកបង្គោលព្រំដីក្រុមហ៊ុនដែលបានបោះចូលក្នុងដីរបស់ពួកគាត់និងសកម្មភាពរុះរោងចាំដីក្រុមហ៊ុន KDC កាលពីខែឧសភាឆ្នាំ2013តំណាងអ្នកភូមិលពីងម្នាក់លោករាជសីមាបានប្រាប់វិទ្យុអាស៊ីសេរីនៅថ្ងៃទី2ខែធ្នូថាការកោះហៅពួកគាត់ទាំង3នាក់នេះគឺគ្រាន់តែជាការប្រមាននិងចង់បំបាក់ស្មារតីមិនឲ្យពួកគាត់ហ៊ានងើបឡើងតវ៉ាអំពីរឿងដីធ្លីលោកបន្តថានៅគ្រាដែលគ្រួសាររបស់លោកនិងអ្នកភូមិផ្សេងទៀតកំពុងតែជួបប្រទះនឹងបញ្ហាជីវភាពធ្ងន់ធ្ងររឿងរ៉ាវបានកើតឡើងជាបន្តបន្ទាប់ដែលធ្វើឲ្យជីវភាពរបស់ពួកគាត់កាន់តែធ្លាក់ដុនដាបខ្លាំងខសសុងចេញភ្លាមខ្ញុំមាននៃការធ្វើបទបំផ្លិចបំផ្លាញរដ្ឋសម្បត្តិអ្នកដទៃបើរឿងសសុងគេចោទប្រកាន់អំពីបទសម្លាប់មនុស្សហើយខ្ញុំដែលសារខ្ញុំអត់មានបទនោះក្រុមហ៊ុនរលេះខ្ញុំបទធ្វើខូចខាតដោយចេតនានេះវិញមិនត្រឹមប៉ះពាល់ដល់ខ្ញុំទេធ្វើឲ្យទាំងគ្រួសារខ្ញុំភ័យខ្លាចនិងព្រួយបារម្ភអំពីថាបាត់ប្តីអីមិនមានអ្នករស់ស៊ីចិញ្ចឹមអីចឹងដែរព្រោះធម្មតាអ្នកតវ៉ាដីធ្លីវាតែងតែមានដោយលោកសសុងជាគំរូហើយចំណែកប្រជាពលរដ្ឋម្នាក់ទៀតលោកផុលសនមានប្រសាសន៍ថាលោកមានកំហឹងនឹងការជឿចាប់រហូតមកដល់ពេលបច្ចុប្បន្នដោយសារតែក្រុមហ៊ុនបានរំលោភយកដីស្រែទាំងគាត់មិនដែលបានលក់បន្តិចណាឡើយលោកបន្តថាពួកគាត់ទាំង3នាក់នឹងស្នើសុំទៅតុលាការឲ្យពន្យាពេលនៃការសាកសួរដើម្បីរងចាំមេធាវីពីខាងអង្គការសិទ្ធិមនុស្សលីកាដូជួយការពាររឿងក្តីនេះវិទ្យុអាស៊ីសេរីមិនអាចតាក់ទងតំណាងក្រុមហ៊ុន KDC លោកថៃហ៊ីដើម្បីសុំការអត្ថាធិប្បាយជុំវិញបញ្ហានេះបាននៅឡើយទេចំណែកព្រះរាជអាជ្ញាអមសាលាដំបងខេត្តកំពង់ឆ្នាំងលោកពេញវិបុលបានមានប្រសាសន៍យ៉ាងខ្លីនៅថ្ងៃទី2ខែធ្នូថាលោកមិនទាន់អាចអត្ថាធិប្បាយអ្វីបានជុំវិញបញ្ហានេះទេពីព្រោះលោកកំពុងតែជាប់រវល់តាក់ទងនឹងបញ្ហានេះមន្ត្រីសម្របសម្រួលនៃអង្គការសិទ្ធិមនុស្សលីកាដូប្រចាំខេត្តកំពង់ឆ្នាំងលោកគង់ច័ន្ទមុនីមានប្រសាសន៍ថាអង្គការលីកាដូនឹងឃ្លាំមើលដោយយកចិត្តទុកដាក់ជុំវិញករណីនេះហើយលីកាដូនឹងផ្ដល់មេធាវីជូនពួកគាត់ប្រសិនបើមានការស្នើសុំគាត់ខ្លាចតែមានការឃុំខ្លួនកាលមុនយើងមានជនរងគ្រោះម្នាក់ដែលសសុងនោះទៅចេញពីថ្ងៃទី28ដូច្នេះឥឡូវនេះមាន3អ្នកថែមទៀតទៅរងការចោទថាជាជនសង្ស័យឲ្យចូលបំភ្លឺនៅថ្ងៃទី4ធ្នូនេះយើងសូមឲ្យតុលាការហ្នឹងអនុវត្តនីតិវិធីនិងធ្វើយ៉ាងណាឲ្យមានយុត្តិធម៌ដល់ជនរងគ្រោះទាំង3រូបនេះចំនួនដីធ្លីរវាងក្រុមហ៊ុន KDC និងអ្នកភូមិលពីងបានកើតឡើងតាំងពីឆ្នាំ2001ហើយបានកក្រើកឡើងខ្លាំងនៅឆ្នាំ2007កាលនោះមានប្រជាពលរដ្ឋជាច្រើនអ្នកទទួលរងនឹងការគំរាមកំហែងនិងចាប់ដាក់ពន្ធនាគារក្រោមបទចោទផ្សេងៗគ្នា
ដូចជាអ្នកស្រីអ៊ុនទុំត្រូវបានសាលាដំបងខេត្តកំពង់ឆ្នាំងកាត់ឲ្យជាប់ពន្ធនាគាររយៈពេល1ឆ្នាំកន្លះពីបទកាន់កាប់ដីលើប្លង់មានកម្មសិទ្ធិចំណែកលោកសសុងក៏ត្រូវបានតុលាការខេត្តនេះកាត់ឲ្យជាប់ពន្ធនាគាររយៈពេល11ឆ្នាំពីបទប៉ុនប៉ងមនុស្សឃាតនិងកាន់កាប់ដីលើប្លង់មានកម្មសិទ្ធិក៏ប៉ុន្តែសំណុំរឿងនេះត្រូវបានតុលាការសាលាកំពូលសារើនិងបញ្ជាឲ្យសាលាឧទ្ធរកាត់ឡើងវិញនៅត្រឹមរយៈពេល6ឆ្នាំអភិបាលនៃគណៈអភិបាលស្រុកកំពង់ត្រឡាចលោកខុលចន្ទថោមានប្រសាសន៍ថាការដោះស្រាយវិវាទដីធ្លីរវាងអ្នកភូមិឡពាងជាមួយនឹងក្រុមហ៊ុន KDC មិនទាន់មានអ្វីប្រែប្រួលឬទទួលបានផលវិជ្ជមាននៅឡើយទេលោកបន្តថាអាជ្ញាធរបានព្យាយាមឲ្យភាគីក្រុមហ៊ុននិងប្រជាពលរដ្ឋពិភាក្សាគ្នាដើម្បីដោះស្រាយបញ្ចប់បញ្ហាក្រុមហ៊ុននឹងជួបជាមួយនឹងវិជាពលរដ្ឋចឹងទៅហើយក្នុងនាមខ្ញុំជាអ្នករហ្នឹងខ្ញុំតាមមើលលទ្ធផលហ្នឹងណាក្នុងគោលបំណងរបស់យើងគឺយើងធ្វើម៉េចឲ្យវាមានដំណោះស្រាយល្អប៉ុន្តែវាស្ថិតនៅលើការព្រមព្រៀងរវាងទាំងពីរបញ្ហាដីធ្លីរបស់ក្រុមហ៊ុន KDC ជាមួយនឹងអ្នកភូមិឡពាងឃុំតាចេះស្រុកកំពង់តឡាចខេត្តកំពង់ឆ្នាំងបានអូសបន្លាយអស់រយៈពេលជាង10ឆ្នាំបណ្ដាលឲ្យប្រជាពលរដ្ឋជាច្រើនគ្រួសារមានជីវភាពក្រលំបាកហើយកំពុងតែប្រឈមនឹងបញ្ហាផ្សេងៗជាច្រើនមនុស្សពេញកម្លាំងបានធ្វើចំណាកស្រុកស្ទើរស្ងាត់ភូមិចំណែកមនុស្សចាស់និងក្មេងដែលមិនទាន់ពេញកម្លាំងធ្វើការបានដើរចាប់កូនកង្កែបនិងដេរស្លឹកកណ្ដោបលក់ដើម្បីយកប្រាក់ទិញអង្ករហូបប្រចាំថ្ងៃខ្ញុំបាទចិនជេថាវិទ្យុអាស៊ីសេរីធ្វើសេចក្តីរាយការណ៍ពីខេត្តកំពង់ឆ្នាំងនីតិវេទិកាអាស៊ានចាលោកអ្នកនាងស្ដាប់ជាទីមេត្រីគុណភាពអប់រំនិស្សិតនៅតាមសាកលវិទ្យាល័យនិងភាពអត់ការងារធ្វើមានទំនាក់ទំនងនឹងគ្នាការសិក្សាជាច្រើនបានបង្ហាញថានិស្សិតសាកលវិទ្យាល័យនៅកម្ពុជាមានអត្រាអត់ការងារធ្វើខ្ពស់ជាងគេក្នុងចំណោមប្រទេសសមាជិកអាស៊ានប៉ុន្តែអ្នកស្រាវជ្រាវផ្នែកអប់រំវិញបានអះអាងថាការធ្វើសមាហរណកម្មអាស៊ាននៅឆ្នាំ2015ខាងមុខអាចផ្ដល់ឱកាសការងារកាន់តែច្រើនសម្រាប់យុវជនកម្ពុជាដោយសារតែតម្រូវការប្រាក់បៀវត្សទាបជាងបណ្ដាប្រទេសសមាជិកអាស៊ាននានាចាលោកអានស៊ីថាវមានសេចក្តីរាយការណ៍ពិស្ដារជុំវិញបញ្ហានេះការធ្វើសមាហរណកម្មអាស៊ានឬការបង្កើតតំបន់តែមួយនៅឆ្នាំ2015នឹងផ្ដល់ទាំងឱកាសនិងបញ្ហាប្រឈមសម្រាប់ការអប់រំនៅកម្ពុជាអ្នកជំនាញនិងអ្នកស្រាវជ្រាវខាងវិស័យអប់រំបានរកឃើញថាការធ្វើសមាហរណកម្មអាស៊ាននឹងធ្វើឲ្យយុវជនកម្ពុជាកាន់តែលំបាកក្នុងការចាប់យកការងារធ្វើឬជំនាញដែលយុវជនបានរៀននៅសាកលវិទ្យាល័យមិនអាចប្រជែងឈ្នះពីប្រទេសសមាជិកអាស៊ាននានាឡើយលទ្ធផលស៊ើបអង្កេតរបស់ធនាគារពិភពលោកប្រចាំកម្ពុជាបានរកឃើញថាយុវជនកម្ពុជាជាច្រើនខ្វះជំនាញបច្ចេកទេសនិងគុណសម្បត្តិផ្ទាល់ខ្លួនហើយប្រធានក្រុមហ៊ុនជាច្រើនមិនពេញចិត្តនឹងជំនាញដែលយុវជនទាំងនោះមានឡើយបញ្ហានេះនឹងបង្កឲ្យមានអត្រាអត់ការងារធ្វើសម្រាប់យុវជនកម្ពុជាកើនឡើងអត្រាភាពគ្មានការងារធ្វើកម្រិតខ្ពស់នេះនឹងបង្កឲ្យមានបញ្ហានានានៅក្នុងសង្គមដូចជាបទឧក្រិដ្ឋនិងឥរិយាបថប្រកបដោយគ្រោះថ្នាក់ផ្សេងៗទៀតអ្នកវិភាគសង្គមបានព្រមានថាកម្ពុជាទំនងត្រូវប្រឈមកាន់តែខ្លាំងដែលកើតចេញពីភាពគ្មានការងារធ្វើប្រសិនបើស្ថាប័នអប់រំនៅក្នុងប្រទេសកម្ពុជាមិនអាចផលិតពលកម្មជំនាញនិងចំណេះដឹងស្របតាមតម្រូវការទីផ្សារការងារនោះនាយករងនៃសាកលវិទ្យាល័យ Norton លោកបណ្ឌិតអង្វណ្ណធឿនមានប្រសាសន៍ថាលោកមិនមានការស្រាវជ្រាវជាក់លាក់ណាមួយអំពីផលប៉ះពាល់និងការទទួលប្រយោជន៍របស់និស្សិតកម្ពុជាពីការធ្វើសមាហរណកម្មអាស៊ាននៅឆ្នាំ2015នោះទេប៉ុន្តែលោកបញ្ជាក់ថាការធ្វើសមាហរណកម្មអាស៊ាននឹងបង្កើតឱកាសការងារកាន់តែច្រើននិងអ្នកមានសមត្ថភាពនឹងទទួលបានអត្ថប្រយោជន៍កាន់តែច្រើនដែរប្រកាសយ៉ាងណានោះវាអាស្រ័យទៅលើ market structure របស់យើងទាំងដែរថាវាមានតម្រង់យ៉ាងម៉េចហើយការនិយាយចូលនឹងក្នុងកម្រិតណាយើងក៏វាពិបាកនៅក្នុងការសន្មតទៅជាមុនថាតែក្រោយពេលចូលហ្នឹងវាសមាហរណកម្មនឹងកម្រិតណាទៅពេលមួយគេមានច្បាប់របស់គេទោះបីមានការនិយាយចូលក៏នៅតែវាមានច្បាប់របស់គេរៀងៗខ្លួនណាយើងក៏មានច្បាប់របស់យើងគេក៏មានច្បាប់របស់គេអញ្ចឹងយើងមិនដឹងថាសមាហរណកម្មកម្រិតណាតែជាទូទៅការធំការប្រកួតជាខ្លាំងតែឱកាសឲ្យច្រើនដូចគ្នាណាលោកបណ្ឌិតអង្វណ្ណធឿនមានប្រសាសន៍បន្ថែមទៀតថាគុណភាពអប់រំរបស់កម្ពុជាដែលផ្ដោតលើវិស័យរុករករ៉ែនិងវិស័យទូរគមនាគមន៍នៅមានកម្រិតទាបនៅឡើយបើធៀបនឹងប្រទេសសមាជិកអាស៊ានមួយចំនួន
ទោះជាយ៉ាងណាក៏ដោយរបាយការណ៍របស់វិទ្យាស្ថានជាតិអប់រំបានព្រមានថាភាពគ្មានការងារធ្វើក្នុងចំណោមយុវជននឹងធ្វើឲ្យសង្គមវឹកវរប្រសិនបើការងារមិនអាចកើតទាន់តម្រូវការនិស្សិតគ្មានការងារធ្វើនឹងធ្លាក់ចូលនៅក្នុងស្ថានភាពគ្មានសិទ្ធិអំណាចម្យ៉ាងវិញទៀតល្បឿនសេដ្ឋកិច្ចនឹងថយចុះដោយសារភាពមិនស៊ីសង្វាក់គ្នារវាងការផ្គត់ផ្គង់កម្លាំងពលកម្មនិងទីផ្សារការងារនេះដែរប្រធានកម្មវិធីអភិវឌ្ឍធនធានយុវជនលោកជាងសុខាមានប្រសាសន៍ថាគុណភាពអប់រំមានទំនាក់ទំនងដោយផ្ទាល់រវាងភាពមានការងារធ្វើលោកបញ្ជាក់ថានៅក្នុងបរិបទសមាហរណកម្មអាស៊ានភាពខ្លាំងរបស់ធនធានមនុស្សនៅកម្ពុជាគឺតម្លៃពលកម្មទាបប៉ុន្តែក្តីបារម្ភនោះថាតើគុណភាពអប់រំរបស់កម្ពុជាបច្ចុប្បន្នអាចស្រូបយកការងារនោះបានឬយ៉ាងណានោះទេលោកជាងសុខាមានប្រសាសន៍បន្ថែមទៀតថាប្រទេសកម្ពុជាហាក់សល់ពេលតិចណាស់ដើម្បីធ្វើកំណែទម្រង់វិស័យអប់រំសម្រាប់ការប្រកួតប្រជែងស្វែងរកទីផ្សារការងារនៅក្នុងបរិបទអាស៊ាននោះកំណែទម្រង់នៅក្នុងវិស័យអប់រំហ្នឹងគឺត្រូវប្រឹងប្រែងខ្លាំងមែនទែនហើយរយៈពេលខ្លីនេះមកដល់ពេលនេះគឺយើងចូលឆ្នាំ2014ខាងមុខនេះហើយយើងនៅសល់បានតែមួយឆ្នាំទៀតទេហើយខ្ញុំគិតថាមិនមានយុទ្ធសាស្ត្រជាក់លាក់ណាមួយដែលអាចជួយពង្រឹងគុណភាពនៃការអប់រំអាចឲ្យមានការប្រកួតប្រជែងឬក៏ឆ្លើយតបជាមួយនឹងតម្រូវការប្រកបទៅដោយគុណភាពខ្ពស់ដើម្បីឲ្យយើងស្រូបបានតម្លៃនៃកម្លាំងពលកម្មរបស់យើងបានខ្ពស់ទេលោកជាងសុខាមានប្រសាសន៍បន្តថាក្នុងចំណោមយុវជនកម្ពុជាជាង4លាននាក់មិនមានជំនាញពេញលេញឬមិនមានជំនាញជាក់លាក់ណាមួយដើម្បីចាប់យកការងារធ្វើបានឡើយពីទីផ្សារការងារអាស៊ានទោះជាយ៉ាងណាក៏ដោយផែនការទាំង5របស់សមាគមសេដ្ឋកិច្ចអាស៊ានដែលគ្រោងនឹងបង្កើតតំបន់តែមួយនៅឆ្នាំ2015រួមមានទី1លំហូរទំនិញដោយសេរីទី2លំហូរសេវាកម្មដោយសេរីទី3លំហូរវិនិយោគដោយសេរីទី4លំហូរមូលធនសេរីជាងមុននិងទី5លំហូរពលកម្មជំនាញដោយសេរីនេះជំនាញខាងវិស័យអប់រំជឿជាក់ថាការធ្វើសមាហរណកម្មអាស៊ាននៅឆ្នាំ2015នេះជាកត្តាចម្បងជំរុញគុណភាពអប់រំនៅកម្ពុជាកុំឲ្យដើរថយក្រោយក្នុងការផ្គត់ផ្គង់ពលកម្មជំនាញម្យ៉ាងវិញទៀតអាចជាការដាក់សម្ពាធមួយដល់រដ្ឋាភិបាលដើម្បីធ្វើកំណែទម្រង់វិស័យអប់រំឲ្យកាន់តែប្រសើរឆ្លើយតបនឹងបញ្ហានេះក្រសួងអប់រំយុវជននិងកីឡាបានអះអាងថានឹងរឹតបន្តឹងគុណភាពអប់រំតាមរយៈការកាត់បន្ថយការប្រព្រឹត្តអំពើពុករលួយនិងការលួចចម្លងឯកសារក្នុងពេលប្រឡងជាដើមប៉ុន្តែរបាយការណ៍ដែលស្រាវជ្រាវដោយវិទ្យាស្ថានបណ្ដុះបណ្ដាលដើម្បីអភិវឌ្ឍកម្ពុជាប្រចាំឆ្នាំ2013បានអះអាងថាអន្តរាគមន៍របស់រដ្ឋាភិបាលនេះហាក់ដូចជាយឺតពេលដើម្បីពង្រឹងគុណភាពអប់រំនិងកម្លាំងពលកម្មរបស់ខ្លួនដោយសារតែការធ្វើសមាហរណកម្មអាស៊ាននិងបើកចំហដោយសេរីក្នុងរយៈពេលជាង1ឆ្នាំទៀតនោះលំហូរដោយសេរីនៃពលកម្មជំនាញនិងបើកទ្វារទទួលពលកម្មជំនាញមកពីប្រទេសផ្សេងទៀតឲ្យមកធ្វើការនៅក្នុងប្រទេសកម្ពុជាដែលបង្កើនអត្រាភាពគ្មានការងារធ្វើក្នុងចំណោមនិស្សិតក្រោយបញ្ចប់ការសិក្សារបាយការណ៍ដដែលក៏បានបញ្ជាក់ថានិស្សិតកម្ពុជាក៏ទទួលបានឱកាសស្វែងរកការងារធ្វើនៅបណ្ដាប្រទេសអាស៊ានផ្សេងទៀតដែរប៉ុន្តែលទ្ធភាពនេះហាក់មានតិចតួចប៉ុណ្ណោះព្រោះនិស្សិតកម្ពុជាជាច្រើនអ្នកមិនមានជំនាញបច្ចេកទេសនិងគុណសម្បត្តិផ្ទាល់ខ្លួនសម្រាប់ប្រកួតប្រជែងយកការងារទាំងនោះបានឡើយខ្ញុំអានស៊ីថាវិទ្យុអាស៊ីសេរីភ្នំពេញជាបន្តទៅទៀតនេះខ្ញុំបាទលេងម៉ាលីសូមជូនព័ត៌មានបញ្ចប់ក្រុមការងារអន្តរក្រសួងទទួលបន្ទុកព័ត៌មានសមរភូមិនិងផលប្រយោជន៍ការពារជាតិនៃទីស្តីការគណៈរដ្ឋមន្ត្រីបានទទូចឲ្យចាងវាងកាសែតមនសិការខ្មែរលោកដាំសិទ្ធសរសេរលិខិតពន្យល់និងបំភ្លឺចំពោះអត្ថបទចុះផ្សាយមួយដែលមានចរិតរិះគន់កងកម្លាំងប្រដាប់អាវុធថាបានយកកម្លាំងមកប្លន់សម្លឹកឆ្នោតពីពលរដ្ឋនៅរាជធានីភ្នំពេញលោកដាំសិទ្ធមិនបានបំភ្លឺជំវិញអត្ថបទដែលបានផ្សាយរួចហើយលើទំព័រកាសែតរបស់ខ្លួនទេហើយសំណុំរឿងរបស់លោកដាំសិទ្ធនេះត្រូវបានក្រសួងការពារជាតិដាក់បណ្ដឹងទៅតុលាការយោធាអ្នកនាំពាក្យទីស្តីការគណៈរដ្ឋមន្ត្រីលោកផៃស៊ីផានថ្លែងនៅថ្ងៃទី2ធ្នូថាទីស្តីការគណៈរដ្ឋមន្ត្រីអស់ភាពអំណត់រងចាំការឆ្លើយតបជាលិខិតលាយលក្ខណ៍អក្សរបំភ្លឺរបស់លោកដាំសិទ្ធចាងវាងកាសែតមនសិការខ្មែរបន្ទាប់ពីបានទុកពេល3សប្តាហ៍រួចហើយឲ្យចាងវាងរូបនេះពន្យល់និងបំភ្លឺលិខិតជាផ្លូវការលោកអ្នកនាងកញ្ញាប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីកម្មវិធីផ្សាយរយៈពេល1ម៉ោងនៃវិទ្យុអេស៊ីសេរីជាភាសាខ្មែរនៅពេលនេះសូមបញ្ចប់តែប៉ុណ្ណេះ
យើងខ្ញុំសូមជូនពរដល់លោកអ្នកនាងព្រមទាំងក្រុមគ្រួសារទាំងអស់ឲ្យជួបប្រកបតែនឹងសេចក្តីសុខសេចក្តីចម្រើនរុងរឿងកុំបីឃ្លៀងឃ្លាតឡើយចានៅពេលនេះនាងខ្ញុំទេពស្រាវីនិងលោកលេងម៉ាលីព្រមទាំងក្រុមការងារទាំងអស់នៃវិទ្យុអស៊ីសេរីសូមអរគុណនិងសូមជម្រាបលា